ជាបឋមខ្ញុំបកករណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំព្រះថេរានុថរៈគ្រប់ព្រះអង្គគ្រប់ទិសទីទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីរាប់អាននិងរតនានុមន្តគ្រូនមស្ការណាទាំងពីរព្រះអង្គណាណាបាទសូមក្រាបថ្វាយបង្គំណាលោកគ្រូប្រធានហើយនឹងបដិប្រគុណជាមច្ឆន្តិក័យនៅក្នុងកម្មវិធីនេះដោយសេចក្តីគោរពគណៈអរគុណលោកគ្រូទាំងពីរព្រះអង្គដែលបាននិមន្តចំណាយពេលវេលាក្នុងការចូលរួមនៅក្នុងរាត្រីនេះគណៈអញ្ចឹងសូមរតនានុមន្តខាងព្រះគ្រូអធិមនីដើម្បីធ្វើកិច្ចស្វាគមន៍ជាខាងដើមនៅក្នុងកម្មវិធីគណៈសូមរតនានុមន្តជាបឋមខ្ញុំប្រកាសណាសូមបណ្ដាននមស្ការដល់គុណរតនត្រ័យពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈជាទីសក្ការៈបូជាដល់ខ្ពង់ខ្ពស់សូមនមស្ការថ្វាយបង្គំដល់ព្រះមហាធេរានុធេរៈព្រះសង្ឃគ្រប់ព្រះអង្គគ្រប់ទិសទីទាំងអស់ដោយសេចក្តីគោរពដល់ខ្ពង់ខ្ពស់ហើយក៏សូមនមស្ការដល់ព្រះគ្រូបណ្ឌិតទាំងពីរព្រះគ្រូបណ្ឌិតយ៉នសេនយាតហើយគ្រូនំសរិទ្ធដែលជាអគ្គលេខាធិការរងនៃពុទ្ធិកាសមាគមព្រះសង្ឃដែលមានវត្តមាននៅក្នុងឱកាសនេះហើយក្នុងរាត្រីនេះដែរខ្ញុំបកករណាអាត្មាភាពក៏សូមចម្រើនពរសួរសុខទុក្ខដល់ញាតិញោមពុទ្ធបរិស័ទពុទ្ធសាសនិកខ្មែរទាំងនៅក្នុងប្រទេសទាំងនៅក្នុងក្រៅប្រទេសដោយសេចក្តីនឹករលឹកជាទីក្រៃលែងហើយវត្តមានខ្ញុំករណាអាត្មាភាពទាំង3ព្រះអង្គនៅក្នុងរាត្រីនេះក៏មានទឹកចិត្តសោមនស្សរីករាយដោយសេចក្តីជ្រះថ្លាបាននិមន្តមកជួបជុំគ្នានៅក្នុងទឹកដីសហរដ្ឋអាមេរិកជាពិសេសខ្ញុំករណាអាត្មាភាពនឹងបច្ចុប្បន្នកំពុងគង់នៅក្នុងវត្តមុនីសុតារាមរដ្ឋមុនីសុតាដែលជារដ្ឋកំពុងមានធាតុអាកាសត្រជាក់នៅឡើយស្នូបន្តរលាយអស់នៅឡើយហើយលោកគ្រូបណ្ឌិតយ៉នសេនយាតគង់នៅខាងរដ្ឋណាបច្ចុប្បន្ននេះណានៅខាង Massachusetts លោកគ្រូណាធាតុអាកាសយ៉ាងម៉េចហើយនៅទីនោះណានៅខាងនេះអស់ទឹកកកហើយតែនៅត្រជាក់มันខ្លាំងដូចជា2-3សប្តាហ៍មុនទេកណាអាចនៅមាត់សមុទ្រអីបានកណាតាមមានជ័យកណាមិនដែលនៅខាងនោះកណាខាងកណាហ្នឹងគឺអាកាសធាតុល្អអត់ត្រជាក់ខ្លាំងទេគ្រូដូចស្រុកខ្មែរខែកដឹកប៉ុន្តែថ្ងៃនេះមានគេប្រកាសសាលាក្រុងប្រកាសពី tornado លោកគ្រូប៉ុន្តែនៅតំបន់កណានេះគឺនៅស្រុកក្បែរហ្នឹងអត់មកនៅខាងស្រុកវ៉ារៀនទេខាងខ្ញុំកណានេះនៅស្រុកវ៉ារៀនអញ្ចឹងអត់អីទេលោកគ្រូអញ្ចឹងបន្តទៀតសូមរតនានុមន្តលោកគ្រូមនីកុសលដើម្បីមានធរណិកាស្វាគមន៍កណាទូព្រះបង្គំសូមក្រាបថ្វាយបង្គំចំពោះគុណនៃព្រះត្រៃរតន៍ដោយសេចក្តីគោរពមួយលើសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូព្រះអធិមនីមង្សាងព្រះប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនិងសូមក្រាបថ្វាយបង្គំលោកម្ចាស់ជាមច្ឆន្តិក័យននសរិទ្ធនៅក្នុងកម្មវិធីនេះមួយលើសូមនមស្ការព្រះមហាធេរានុធេរៈគ្រប់ព្រះអង្គនៅសហរដ្ឋអាមេរិកព្រមទាំងនៅប្រជាណាចក្រកម្ពុជានិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីស្រឡាញ់រាប់អានគណៈអរគុណលោកគ្រូមុននឹងចាប់ផ្ដើមក្នុងការចូលដល់ប្រធានបទខ្ញុំប្រកាសណាត់ចង់សាកសួរពីស្ថានភាពខ្លះជាខាងដើមដែលយើងនៅក្នុងសហរដ្ឋអាមេរិកក៏ដូចជានៅជុំវិញពិភពលោកដែលមានការព្រួយបារម្ភពីបញ្ហាឆ្លងរាលដាលនៃជំងឺ Coronavirus ឬក៏សប្តាហ៍ថ្ងៃនេះគេឲ្យឈ្មោះថា COVID-19 ឬ COVID-19 គឺណាហើយនៅខាងរដ្ឋមនីសុតាយ៉ាងម៉េចដែរលោកគ្រូមានព័ត៌មានអីមានករណីអីខ្លះដែរទេគឺណាសូមគុណចាស់ជ្រាបហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយជ្រាបដែរអំពី Coronavirus បានរាតត្បាត
ឆ្លងពីពេញនៅក្នុងសកលលោកហើយជាពិសេសរាជបាទរហូតមកដល់ទឹកដីសហរដ្ឋអាមេរិកជាច្រើនរដ្ឋហើយចូលដល់ជាង 1000 ករណីហើយនៅក្នុងសហរដ្ឋអាមេរិកហើយរដ្ឋមីនីសូតាហ្នឹងក៏មានហើយដែរណាក៏មានថាប្រមាណដូចជា 5-6 ករណីហើយវីរុសកូវីដ ហ្នឹងដូច្នេះហើយនៅក្នុងបញ្ហានេះកលៈទេសៈនេះទាំងប្រសង់ទាំងពុទ្ធបរិស័ទទាំងគ្រប់សញ្ជាតិទាំងអស់ហ្នឹងនៅក្នុងសហរដ្ឋអាមេរិកក្តីនៅក្នុងសកលលោកក្តីតែនឹងមានការព្រួយបារម្ភហើយប្រុងប្រយ័ត្នការពារដោយវត្ថុការពារមានម៉ាស់មានសម្អាតអនាម័យជាដើមដើម្បីថែរក្សាការពារសុវត្ថិភាពសុខភាពនិងការរៀលឆ្លងដាលដល់សរីរាង្គយើងពីមនុស្សម្នាក់ទៅមនុស្សម្នាក់តាមរយៈប្រអស់ក្តីចក្ខុក្តីតាមសរីរាង្គណានីមួយក្តីដែលវាCoronavirus ដែលវាមានរាងតូចល្អិតខ្លាំងមែនតើហ្នឹងហើយដូច្នេះយើងការពារសំខាន់ណាស់ភាពដែលយើងមិនមានរោគនឹងជាភាពមួយដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថារោគយៈបរមាលាភានៅភាពដែលមិនមានរោគហ្នឹងគឺជាលៀបដល់ក្រៃលែងណាគុណចាស់ណាដូច្នេះតាមគុណចាស់ក្តីតាមព្រះសង្ឃគ្រប់អង្គក្តីញាតិញោមពុទ្ធបរិស័ទក្តីទាំងអស់គ្នានេះយើងប្រុងប្រយ័ត្នការពារហើយយើងមិនលាក់បាំងនោះឡើយកាប់បីផ្សព្វផ្សាយអំពីCoronavirus ដែលវាជ្រៀតជ្រែកមកហ្នឹងយើងទៅតែមានការប្រុងប្រយ័ត្នការពារសុខភាពក្តីការពារសរីរាង្គរបស់យើងក្តីអាហារឆាន់បរិភោគក្តីណាយ៉ាងណាឲ្យមានភាពល្អប្រសើរក៏ប៉ុន្តែទុកយ៉ាងម៉េចក៏ដោយនៅក្នុងអភិនហបច្ចវេកនៈធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងហ្នឹងឲ្យយើងពិចារណារៀងរាល់វិនាទីនៅព្យាធិធម្មោមហេព្យាធិអនតិតោបានន័យថាអាត្មាអញមានជំងឺចូលមកបៀតបៀនមិនអាចកន្លងបានឡើយដូច្នេះយើងមើលអត់ឃើញទេណានេះគឺជាការប្រគិនដំណឹងនឹងជំរាបដល់ព្រះសង្ឃនៃញាតិញោមពុទ្ធបរិស័ទនៅមេត្តាជ្រាបហើយពិចារណាតាមធម៌ផងណាគណៈប្រគុណលោកគ្រូដោយសេចក្តីជ្រះថ្លាហើយខ្ញុំកណ្ណាសូមងាកទៅលោកគ្រូបណ្ឌិតដែលនៅខាងរដ្ឋនៅវត្តរីវាអញ្ចឹងណាលោកគ្រូហ៎កណាមចាធម្មរាំងសីរដ្ឋរាំងសីណារាំងសីរីវាកណានៅខាង Massachusetts ហ្នឹងមានករណីច្រើនឬក៏តិចលោកគ្រូតាក់ទងមកដល់ថ្ងៃនេះឃើញព័ត៌មានគេប្រកាសអភិបាលរដ្ឋលោកប្រកាសដាក់រដ្ឋនៅក្នុងភាពប្រកាសអាសន្នហើយគឺចំនួននៃអ្នកកើតឆ្លងមេរោគ COVID-19 ហ្នឹងគឺឡើងដល់90ជាង7ចឹងណាខ្ញុំបានអានហើយអ្វីមួយដែលវាគួរឲ្យចាប់អារម្មណ៍ទៀតនោះគឺសាកលវិទ្យាល័យដែលខ្ញុំបកូណារៀននោះគឺគេបានទុកពេលឲ្យសិស្ស5ថ្ងៃដើម្បីនឹងចាក់ចេញពីសាកលវិទ្យាល័យហើយលោកចាក់ចេញទៅណាគ្រូចាក់ចេញទៅណាទៅផ្ទះវិញហើយទៅរੂកន្លែងផ្សេងដើម្បីនឹងកិច្ចចេញអំពីការជួបជុំគ្នាហើយរាល់ការជួបជុំធំនៅសាកលវិទ្យាល័យត្រូវបានគេហាមឃាត់ហើយថ្នាក់ទាំងអស់ដែលសាកលវិទ្យាល័យធ្លាប់តែរៀបចំដើម្បីនឹងបង្រៀនសិស្សហ្នឹងគឺគេឲ្យគេរៀបចំកម្មវិធីមួយទៀតគេហៅអនឡាញតាមអនឡាញហ្នឹងមិនមែនដូចអនឡាញកម្មវិធីធម្មតាទេគឺសិស្សគឺថ្នាក់ដែលធ្លាប់តែរៀនជាមួយគ្រូហ្នឹងឲ្យបដូរទៅជារៀនបែបអនឡាញវិញសិស្សហ្នឹងមានពេលតែរហូតដល់ពេលនេះសិស្សនៅសល់ពេល3ថ្ងៃទៀតគណាដើម្បីនឹងចាក់ចេញពីសាកលវិទ្យាល័យទៅកាន់កន្លែងដទៃទៀតអញ្ចឹងឃើញស្ថានភាពនៃការឆ្លងរីករាលដាលនឹងឃើញមានលក្ខណៈគួរព្រួយបារម្ភខ្លាំងមែនទែនគណាម្ចាស់ប៉ុន្តែមិនឃើញពុទ្ធបរិស័ទហើយនឹងពលរដ្ឋនៅរដ្ឋនេះក៏មានការព្រួយបារម្ភដែរប៉ុន្តែហាក់ដូចជាការគេរងចាំស្ដាប់អំពីព័ត៌មានចេញពីរដ្ឋនឹងមួយបានគេអនុវត្តតាមគណៈម្ចាស់ដូចជាមិនជាផ្អើលឈូឆរអីទេទុកណាជាមានការសុំឲ្យនិស្សិត
នៅសកលវិទ្យាល័យនឹងធ្វើដំណើរចាក់ចេញពីសកលវិទ្យាល័យក៏ដោយណាចឹងសិស្សនឹងគ្នារើខ្នើយរើកន្ទេលនឹងទៅផ្សេងអានេះដូចជំលះដែរនិយាយពីចេញពីហានិភ័យ ណាព្រោះជួបជុំគ្នានាំឲ្យការរីករាលដាលអញ្ចឹងគេសម្រាប់ចិត្តសាលាគេសម្រាប់ចិត្តឲ្យយើងចាក់ចេញពីសាលាហ្នឹងហើយទៅរៀនតាមផ្ទះទៅវិញហើយគ្រូនឹងបង្រៀនធម្មតាតែបង្រៀនតាមអនឡាញតាមអ៊ីនធឺណិតហើយខ្ញុំក៏ទទួលព័ត៌មាននឹងបានសកលវិទ្យាល័យផ្សេងធំក៏ធ្វើយ៉ាងដូចនេះដែរភាគច្រើនដូចជា Princeton អីហ្នឹងក៏គេឲ្យសិស្សចាក់ចេញពីសាលាដែរដើម្បីទៅរៀនតាមប្រព័ន្ធកុំព្យូទ័រវិញគឺមិនឲ្យជួបគ្នាប្រស្រ័យទាក់ទងគ្នាជាបុគ្គលនឹងបុគ្គលទល់មុខទេគណៈម្ចាស់នេះមកដល់ថ្ងៃនេះស្ថានភាពជំងឺ COVID-19 នឹងនៅរដ្ឋ Massachusetts នេះគណៈម្ចាស់គណៈអរគុណលោកគ្រូខ្លាំងហើយខាងរដ្ឋ Kentucky នេះក៏មានការរៀបចំដោយលោកគ្រូមានភារកិច្ចការដែរនៅសាកលវិទ្យាល័យនៅកណានេះគេហៅ WKU កន្លែងនេះសាកលវិទ្យាល័យវ័យចំណាស់មួយនៅក្នុងតំបន់សហរដ្ឋអាមេរិកផងដែរហើយក៏គេឲ្យសិស្សសម្រាប់មួយរយៈដែរហើយនៅករណី COVID-19 នៅរដ្ឋ Kentucky នេះមាន8ករណីហើយមាន3ករណីដែលកើត8ហ្នឹងគឺគ្រាន់តែគេកំពុងធ្វើការស្រាវជ្រាវធ្វើតេស្តបន្ថែមតិចជាងគេទេមិនសូវច្រើនហើយមិនទាន់ដល់ការស្លាប់បាត់បង់ជីវិតទេណាអញ្ចឹងគឺរដ្ឋហ្នឹងក៏គេត្រៀមសពបែបយ៉ាងគ្រប់រដ្ឋទាំងអស់នៅសហរដ្ឋអាមេរិកហ្នឹងគេត្រៀមពេទ្យត្រៀមការផ្ដល់ព័ត៌មានបើយើងសង្ស័យអីចឹងទៅគេមានលេខទូរស័ព្ទមានអីដើម្បីឲ្យទំនាក់ទំនងទៅគេជួបយើងដើម្បីធ្វើការធ្វើតេស្តជាលក្ខណៈសម្ងាត់គេមិនបើកចំហទេអានេះដូចជាលក្ខណៈអង្កាលដែលជំងឺអេដណាលោកគ្រូជំងឺអេដមុនដំបូងហ្នឹងគេណាត់ជួបហើយគេធ្វើតេស្តហើយគេផ្ដល់ព័ត៌មានជាលក្ខណៈសម្ងាត់គេមិនបើកចំហអីខ្លាំងទេកណាហើយដល់ពេលមានករណីកើតឡើងបានគេគ្រាន់តែបង្ហាញទិន្នន័យថាកន្លែងនេះរដ្ឋនេះក្រុងនេះអីតែប៉ុណ្្នឹងដែរកណានឹងកណាអរគុណលោកគ្រូទាំងពីរដែលផ្ដល់ព័ត៌មានតាក់ទងរឿងសុខភាពហើយនឹងសន្តិសុខសង្គមណានៅក្នុងឱកាសនេះណាឥឡូវនេះងាកមកប្រធានបទវិញកណាអញ្ចឹងជាកិច្ចខាងដើមគឺសូមចូលទៅដល់លោកគ្រូព្រះប្រធានព្រះអធិមនីដើម្បីនិមន្តនៅសំណួរមួយដែលខ្ញុំគណៈអាត្មាភាពខ្ញុំបកណ្ណាបានរៀបចំប្រធានបទប្រកេនគឺទូនាទីព្រះសង្ឃនិងវត្តអារាមនៅក្នុងសង្គមកណាហើយមានពុទ្ធបរិស័ទណាពុទ្ធបរិស័ទខ្មែរពុទ្ធបរិស័ទជនជាតិបរទេសខ្លះចង់សាកសួរពីបតីរបស់លោកគ្រូមានព្រះតីមានទស្សនៈយល់យ៉ាងណាដូចថាបព្វជិតអ្នកបួសនៅក្នុងពុទ្ធសាសនានៅក្នុងក្រសែភ្នែករបស់ពុទ្ធបរិស័ទហ្នឹងគេចាត់ទុកថាជាបុគ្គលរបៀបម៉េចនៅក្នុងសង្គមកណាសូមអរគុណមន្តគ្រូកណាអរគុណដល់គុណម្ចាស់វិរិយបណ្ឌិតនន្តសិរិទ្ធដែលបានលើកឡើងនៅចំណុចការចាប់អារម្មណ៍របស់ពុទ្ធបរិស័ទក្តីជាតិសាសន៍ក្តីដែលមានខ្សែភ្នែកឬក៏ចក្ខុសម្លឹងមើលទៅលើបព្វជិតទៅលើសមណៈយ៉ាងណាតាមពិតទៅអ្នកបួសហ្នឹងយើងអាចប្រើពាក្យថាបព្វជិតណាបព្វជិតក៏បានប្រើថាប្រសង់ឬក៏ប្រើថាសមណៈព្រាហ្មណ៍អញ្ចឹងណាសមណៈបព្វជិតអ្នកបួសហើយដូច្នេះហើយនៅក្នុងកសែផ្នែកការយល់ឃើញរបស់ពុទ្ធបរិស័ទមិនត្រឹមតែពុទ្ធបរិស័ទដែលជាអ្នកកាន់ពុទ្ធសាសនាទេអ្នកឯទៀតក៏អាចមើលឃើញតាមចក្ខុមង្សចក្ខុហ្នឹងដែលឃើញមានការក្រងស្បង់ចពដណ្ដប់ចពដែលអត់តចិញ្ចើមយ៉ាងណាហ្នឹងគេមើលឃើញថាជាអ្នកបួសគឺជាបព្វជិតណាបើសិនជាជាតិសាសន៍ដទៃគេមានការងឿងឆ្ងល់ហើយក៏គិតសញ្ជឹងដែរប្រហែលជាអ្នកបួសប៉ុន្តែបើពុទ្ធសាសនិកខ្មែរយើងសម្លឹងមើលឃើញហ្នឹងចាត់ថាជា
បុគ្គលមួយរូបដែលបានលះចាកអំពីខរិយវាចេញចាកអំពីផ្ទះសម្បែងចាកចេញអំពីគ្រួសារអំពីត្រកូលហ្នឹងមកបំពេញភ្នោះបួសជាបព្វជិតនៅក្នុងពុទ្ធសាសនាដើម្បីការសិក្សារៀនសូត្រដើម្បីការបដិបត្តិនៅធម៌អវិន័យហើយរក្សានៅទំនៀមទម្លាប់ប្រពៃណីដូច្នេះហើយអ្នកបួសហ្នឹងយើងមើលឃើញថាតាំងពីបុរាណកាលមកពុទ្ធសាសនាយើងមានចូលនៅក្នុងប្រទេសកម្ពុជាយើងជាង 2000 ឆ្នាំហើយនៅក្នុងប្រជាជាតិណាចក្រកម្ពុជាហ្នឹងដូច្នេះហើយមានអ្នកបួសតាំងពីនោះមកដូច្នេះខ្សែផ្នែករបស់ពុទ្ធបរិស័ទឬក៏អ្នកផងទាំងឡាយហ្នឹងមានការចាប់អារម្មណ៍ការយកចិត្តទុកដាក់ថាជាមនុស្សដែលមានការលះបង់ព្រោះអីពាក្យថាបព្វជិតហ្នឹងប្រែថាអ្នកលះបង់ប្រែថាវាចាកនៅអំពើអាក្រក់គ្រប់បែបយ៉ាងទាំងអស់ហើយស្វែងរកនូវសេចក្តីស្ងប់ในការបរិបត្តិការរក្សានៅសីលរក្សានៅសមាធិឬក៏វិបស្សនាជាដើមហើយគឺជាបុគ្គលដែលមានគុណធម៌នៅក្នុងសង្គមនៅក្នុងវត្តអារាមដឹកនាំដល់ពុទ្ធបរិស័ទឬក៏ជាញាតិជនទាំងឡាយហ្នឹងនៅក្នុងជើងវត្តក្តីនៅក្នុងសង្គមក្តីនៅក្នុងប្រទេសរបស់ខ្លួនក្តីនៅឲ្យដើរតាមបន្ទាត់ដើម្បីទៅរកនៅសេចក្តីសុខដីចម្រើននិងសន្តិភាពនៅក្នុងសង្គមផងដែរណាគណៈអរគុណលោកគ្រូគណៈឥឡូវប្រកេនសំណួរដដែលនេះទៅព្រះមនីកុសលដើម្បីនិមន្តមានទស្សនៈលើកឡើងខ្លះៗនៅក្នុងបញ្ហានេះដែលខ្ញុំគណៈបានសាកសួរមិញគណៈសូមរដ្ឋនិមន្តគណៈសូមក្រាបថ្វាយបង្គំហើយសូមអរគុណព្រះអង្គលោកម្ចាស់នុនសរិទ្ធតេតងទៅនឹងការយល់ឃើញរបស់ព្រះហស្ថចំពោះជីវិតអ្នកបួសនៅក្នុងពុទ្ធសាសនានេះគឺដោយលោកគ្រូប្រធានបានមានបន្ទូលហើយនិយាយដោយរួមដោយខ្លីទៅគឺជីវិតរបស់អ្នកបួសនេះគឺជាការចិញ្ចាពីគ្រហស្ថមកសាងភ្នោះហើយនិយាយដោយខ្លីទៅជីវិតអ្នកបួសនេះគឺការលះបង់នៅបរិពោធជាច្រើននៅក្នុងជីវិតជាគ្រហស្ថជាដំណើរជីវិតមួយផ្សេងអំពីគ្រហស្ថហើយការសាងភ្នោះនេះគឺជាការអប់រំបន្ទន់ចិត្តធ្វើនៅរឿងល្អជាពិសេសគឺបណ្ដុះនៅកាយវាចាហើយនឹងចិត្តឲ្យប្រកបដោយសុចរិតហើយរឿងមួយទៀតហ្នឹងគឺក្រោយពេលដែលបានអប់រំខ្លួនคล้ายទៅជាវិញ្ញូជនជាអ្នកចេះដឹងជាអ្នកយល់អំពីហេតុនិងផលច្បាស់ហើយភិក្ខុសង្ឃនោះមានតួនាទីមួយទៀតគឺត្រូវតែចូលរួមដើម្បីនឹងដឹកនាំពុទ្ធបរិស័ទឲ្យធ្វើសេចក្តីល្អដោយព្រះអង្គបានសម្ដែងទុកនៅក្នុងសង្កេលកៈសូត្រនោះគឺច្បាស់ថាតួនាទីរបស់ពួកសាមណៈហ្នឹងគឺបព្វជិតហ្នឹងគឺត្រូវបង្រៀនធម៌ដល់ពុទ្ធបរិស័ទឲ្យលោកយល់ធម៌ណាដែលមិនចេះបង្រៀនឲ្យចេះធម៌ណាដែលចេះហើយមិនទាន់ច្បាស់ហ្នឹងត្រូវពង្យល់ឲ្យច្បាស់ទៀតហើយគឺជាអ្នកមានចិត្តមេត្តាមិនលំអៀងដល់ពុទ្ធបរិស័ទជាអ្នកលះបង់អ្វីគ្រប់យ៉ាងហ្នឹងគឺដើម្បីឧទ្ទិសសេចក្តីល្អចំពោះសង្គមនេះគឺជាតួនាទីរបស់ភិក្ខុសង្ឃដែលមានសម្ដែងនៅក្នុងសង្កេលកៈសូត្រដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកបានត្រាស់សម្ដែងទុកមកហើយនិយាយដោយខ្លីទៀតគឺថាជីវិតរបស់អ្នកបួសនេះគឺជីវិតបម្រើឲ្យសង្គមតាមរយៈសេចក្តីល្អតាមរយៈសិលសមាធិបញ្ញាធ្វើខ្លួនឲ្យជាគំរូហើយនាំយកនៅសេចក្តីល្អហ្នឹងយកទៅចែកចាយដល់សង្គមទៀតនេះជាតួនាទីរបស់អ្នកបួសគណៈសូមអរព្រគុណលោកគ្រូទាំងពីរព្រះអង្គគណៈបានបកស្រាយនិងបញ្ចេញនៅទស្សនៈតកតងនឹងការយល់ឃើញរបស់ពុទ្ធបរិស័ទដែលសម្លឹងឃើញបព្វជិតអ្នកបួសទៅថាមានគំនិតគិតយ៉ាងណាហើយងាកមកលោកគ្រូព្រះគ្រូអេធិមនីសំណួរនិងប្រធានបទគឺត្រូវត្រដងត្រសមគ្នាតកតងនឹងទូនាទីព្រះសង្ឃនិងវត្តអារាមកណាមុននឹងចូលដល់ទូនាទីព្រះសង្ឃនិងវត្តអារាមហ្នឹងខ្ញុំបកណាសូមរតនានុមន្តលោកគ្រូបញ្យលពាក្យណាវត្តហើយនិងអារាមព្រោះញាតិញោមខ្លះគាត់
đôi chán con dê dừng dê tu tới từng óc khía nè chán dê ta wat aram tới wat aram hay khai dân ta tới wat ba bỏ vào sạp bịa là mấy chọp nè hay bịa để dân pra cục nè cứ score thảo wat aram nè hay ấy ban chia lục nè pra từng lại nứng hai cái line đây person nó thay chỉ wat aram nè xôm arat miền mòn cửu បបពុទ្ធប្រធារានធិរៈប្រសង្ឃគ្រប់ព្រះអង្គជាទីគោរពញាតិញោមពុទ្ធបរិស័ទទាំងឡាយជាទីរាប់អានពុទ្ធសាសនិកយើងបានហៅទីកន្លែងរស់នៅរបស់ព្រះសង្ឃរបស់បព្វជិតហ្នឹងហៅថាវត្តឬក៏ហៅថាបញ្ចប់ថាវត្តអារាមណាហៅថាវត្តផងអារាមផងដូច្នេះហើយពាក្យថាវត្តតាហ្នឹងតាមពិតហ្នឹងប្រែថាប្រព្រឹត្តណាប្រែថាប្រព្រឹត្តប្រែថាបដិបត្តិណាកន្លែងប្រព្រឹត្តកន្លែងបដិបត្តិណាដូចជាវត្តប្រតិបត្តិឬក៏ធ្វើកិច្ចជាវត្តជាដើមណាវត្តដែលយើងធ្វើកិច្ចជាវត្តរបស់សាសនានុសិស្សដល់គ្រូឧបជាយាចាជាដើមធ្វើកិច្ចជាវត្តដល់ព្រះដ៏មានភាពដូច្នេះពាក្យថាវត្តតាហ្នឹងគឺបានដល់នាទីកិច្ចដែលត្រូវធ្វើប្រព្រឹត្តប្រតិបត្តិណាមិនមែនប្រែថាទីកន្លែងនៅទេក៏ប៉ុន្តែនៅក្នុងចំណុចនេះកាលណាយើងស្គាល់អំពីពាក្យថាវត្តហ្នឹងជាភាសាបាលីសំដៅទៅលើទីកន្លែងដែលអ្នកបួសជាបព្វជិតហើយអ្នកបួសជាបព្វជិតហ្នឹងគឺការដើមឡើយគឺមានទាំងពីភិក្ខុភិក្ខុនីសាមណេរសាមណេរីណាហើយមិនត្រឹមតែប៉ុណ្ណោះទេមានឧបាសកឧបាសិកាសីលវ័នសីលវតីដែលជាអ្នកស្ថិតនៅក្នុងទីកន្លែងដែលយើងសន្មតថាវត្តហ្នឹងគឺកន្លែងប្រព្រឹត្តប្រតិបត្តិណាដូចជាការរក្សានៅសិល5សិល8សិល10ឬក៏សិល4របស់ភិក្ខុជាដើមកន្លែងចម្រើននៅសមថកម្មដ្ឋានដែលមានសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានឬក៏ចម្រើនទីកន្លែងដែលសិក្សារៀនសូត្រនៅធម៌អាជាកិច្ចមួយដែលយើងគោរពហើយប្រតិបត្តិនៅកិច្ចវត្តហ្នឹងឬក៏វត្តតាសមួយម៉ាត់ហ្នឹងគឺកន្លែងប្រព្រឹត្តតែរហូតដល់បច្ចុប្បន្នកាលតាំងពីដើមរហូតដល់បច្ចុប្បន្នកាលនេះពុទ្ធសាសនិកខ្មែរយើងនិយមទីកន្លែងដែលបព្វជិតឬក៏អ្នកដែលទ្រទ្រង់នៅគុណធម៌នៅសិលហ្នឹងហៅថាវត្តណាវត្តហើយបើភាសាបាលីមួយទៀតហៅថាវិហារៈឬក៏វិហារៈជនជាតិស្រីលង្កាគេហៅវត្តហៅថាវិហារអញ្ចឹងលោកគ្រូបណ្ឌិតណាវិហារសមាគមវិហារអញ្ចឹងណាពុទ្ធវិហារៈហ្នឹងប្រែថាវត្តប្រែថាទីកន្លែងនៅទីកន្លែងនៅរបស់អ្នកបួសឬក៏បព្វជិតជាដើមហើយពាក្យថាអារាមក៏ភាសាបាលីភាសាបាលីដោយពុទ្ធសាសនិកហ្នឹងយើងនិយមប្រើថាអារាមហ្នឹងប្រែថាសួនប្រែថាឧទ្យានប្រែថាកន្លែងកំសាន្តឬក៏ទីកន្លែងដែលញ៉ាំងចិត្តញ៉ាំងអារម្មណ៍ហ្នឹងឲ្យរីករាយសប្បាយបានន័យថាទីកន្លែងដែលមានសួនច្បារមានដើមឈើមានរុក្ខជាតិមានបរិស្ថានល្អញ៉ាំងទឹកចិត្តនៃទស្សនិកជនក្តីមហាជនទាំងឡាយក្តីទៅដល់ទីកន្លែងអារាមហ្នឹងសួនច្បារហ្នឹងមានសន្តានចិត្តរីករាយហើយជាពិសេសទៀតហ្នឹងដោយសម័យពុទ្ធកាលមកស្ដេចក្តីឬក៏ប្រជារាស្ត្រមន្ត្រីក្តីហ្នឹងតែងតែយកទីសួនច្បារដូចជាវត្តវេលវ័នជាដើមហ្នឹងដែលជាវត្តទី1នៃពុទ្ធសាសនានៅក្រុងរាជក្រឹសហ្នឹងព្រះបាទទុំពិសាហ្នឹងបានថ្វាយនៅសួនច្បារមួយដល់ព្រះដ៏មានភាពកសាងវត្តដំបូងគេហ្នឹងឈ្មោះថាវត្តវេលវ័នក្រោយមកទៅក៏មានសួនច្បារដូចជាវត្តចេតពុនជាដើមក៏ជាទីកន្លែងជាកន្លែងព្រៃហៅថាព្រៃហ្នឹងក៏ជាអារាមដែរអារាមបាហ្នឹងក៏វាមានសួនមានព្រៃព្រឹក្សាអីគ្រប់បែបយ៉ាងទាំងអស់ដូច្នេះហើយបញ្ចប់មកយើងហៅថាអារាមអារាមហ្នឹងដូច្នេះពាក្យថាវត្តអារាមហ្នឹងយើងកាប់បីជ្រាបតែញាតិញោមពុទ្ធបរិស័ទទាំងប្រសង់យើងឲ្យយល់ថាយើងកាប់បីដឹកនាំថាកាលណាបើយើងចូលភេទជាបព្វជិតចូលភេទជាអ្នកនៅក្នុងវត្តនៅក្នុងអារាមបានក្រេបជញ្ជុកយកនៅអវាទទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធដែលជាម្ចាស់រួចហើយហ្នឹងកាប់បីប្រព្រឹត្តនៅពុទ្ធវិន័យប្រព្រឹត្តនៅក្បួនច្បាប់អវាទនៃព្រះសម្មាសម្ពុទ្ធហើយជាពិសេសទៀតហ្នឹងគឺទីកន្លែងនេះ
ពុទ្ធប្រសង់យើងក្តីឧបាសកបាសិកាក្តីដែលស្ថិតនៅក្នុងវត្តអារាមហ្នឹងកាបីរៀបចំនៅវត្តអារាមហ្នឹងឲ្យមានរមណីយដ្ឋានជាទីរីករាយជ្រះថ្លានៃពុទ្ធសាសនិកជនក្តីទស្សនិកជនក្តីជនជាតិសាសន៍ដទៃក្តីកាលណាគេមកឃើញវត្តគឺមានផ្លូវមានសួនច្បារមានដើមឈើល្អរចនាបថដោយព្រះវិហារដោយចាត់ដីដោយទីណាមួយដើម្បីជាទីរីករាយសប្បាយចិត្តនៃបរិស័ទឬក៏ជនជាតិសាសន៍ដទៃដូច្នេះហើយគឺថាវាមានអត្ថន័យភាពថាវត្តអារាមហ្នឹងគឺមានន័យយ៉ាងដូចនេះណាសូមគ្រូនន្តរិទ្ធមេត្តាជ្រាបណាគណៈសូមអរគុណគ្រូគណៈបានបញ្យល់សេចក្តីនៃពាក្យថាវត្តហើយនឹងអារាមណាវត្តគឺទីកន្លែងឬក៏កិច្ចបដិបត្តិអារាមជាទីរីករាយនៃចិត្តអញ្ចឹងមានន័យសេចក្តីថាវត្តអារាមគឺជាទីកន្លែងដែលជាកន្លែងបដិបត្តិហើយធ្វើចិត្តនឹងឲ្យរីករាយឲ្យមានសេចក្តីសុខឲ្យមានភាពស្ងប់ស្ងាត់កណាអញ្ចឹងកណាហើយបន្តទៅទៀតសំណួរមានតទៅទៀតកណាតើការបដិបត្តិហើយនឹងធ្វើចិត្តរបស់អ្នកចូលទៅឲ្យជាទីរីករាយហ្នឹងតើព្រះសង្ឃនៅក្នុងវត្តហ្នឹងត្រូវធ្វើទូនាទីយ៉ាងម៉េចដែរលោកគ្រូនៅក្នុងវត្តគ្រូណាសូមរតនានុមន្តណាគុណណាព្រះសង្ឃដែលមានករណីយកិច្ចដែលបានបួសជាបព្វជិតជាព្រះសង្ឃក្នុងវត្តទាំងភិក្ខុក្តីទាំងសាមណេរក្តីហើយយើងពុទ្ធសាសនាយើងជាវត្តអារាមមួយដែលមានព្រះសង្ឃដឹកនាំតាំងពីថ្នាក់កម្ពុជារហូតដល់ជនបទបានន័យថាវត្តអារាមបើយើងកុំនិយាយតែវត្តមួយនៅក្នុងសហរដ្ឋអាមេរិកទេយើងនិយាយទូទៅទាំងក្នុងប្រជាជាតិណាចក្រកម្ពុជាទាំងវត្តអារាមរបស់ពុទ្ធសាសនិកយើងដែលនៅពាសពេញនៅក្នុងសកលលោកដូច្នេះវត្តអារាមហ្នឹងគឺនៅក្នុងវត្តហ្នឹងគឺមានតួនាទីមានតួនាទីដូចជាតាំងពីថ្នាក់ខ្ពស់បំផុតតាំងពីសម្ដេចសង្ឃរាជសម្ដេចសង្ឃនាយករាជាកណាស់គ្រប់ឋានានុក្រមហើយខេត្តក៏មានព្រះមេគុណខេត្តស្រុកក៏មានអនុគុណស្រុកហើយដល់វត្តហ្នឹងគឺមានព្រះគ្រូចៅតិកាមានគ្រូសូត្រឆ្វេងស្ដាំឬការកាសង្ឃសិទ្ធិមេរបស់សង្ឃសម្រាប់ដឹកនាំដល់ព្រះសង្ឃក្តីដល់សិស្សានុសិស្សជាដើមក្តីហើយដើម្បីឲ្យបំពេញតួនាទីរបស់ករណីយកិច្ចរបស់ព្រះសង្ឃឲ្យបានល្អទៅលើសង្ឃក្តីទៅលើពុទ្ធបរិស័ទទាំងឡាយក្តីដូចជាលោកគ្រូបណ្ឌិតយ៉នសិនយាតបានមានធិរណិកាអំពីករណីយកិច្ចរបស់ពុទ្ធជិតរបស់សាមណេរនៅក្នុងសិង្ហលសូត្រហ្នឹងគឺយើងទឹកចិត្តរបស់ព្រះសង្ឃហ្នឹងយើងត្រូវមានទឹកចិត្តមេត្តាធម៌គឺសេចក្តីស្រឡាញ់រាប់អានជាពិសេសហ្នឹងខទី1គឺថាយើងមានកិច្ចករណីយកិច្ចមួយដ៏សំខាន់គឺមានការហាមឃាត់ឬក៏ព្រានបដៅដល់ពុទ្ធបរិស័ទក្តីដល់ជានាណជនក្តីឲ្យលះបង់នៅអំពើបាបអំពើអាក្រក់ជាទី1ទី2ណែនាំពុទ្ធបរិស័ទទាំងឡាយហ្នឹងឲ្យធ្វើនៅសេចក្តីល្អកាលណាលះនៅសេចក្តីអាក្រក់អំពើបាបទាំងឡាយហ្នឹងហើយយើងធ្វើម៉េចឲ្យពុទ្ធបរិស័ទហ្នឹងកសាងនៅសេចក្តីល្អទាំងពីទានសិលភាវនាការកសាងវត្តអារាមមានកុដិមានសាលាបល័យធម្មវិន័យមន្ទីរពេទ្យឬក៏ទីកន្លែងសេចក្តីល្អណានីមួយណាដែលយើងធ្វើនៅសេចក្តីល្អហើយទី3គឺប្រសង់ហ្នឹងគឺមានតួនាទីមួយគឺអនុគ្រោះហ្នឹងសំដៅទៅលើសន្តានចិត្តល្អដោះស្មោះបានន័យថាធ្វើចិត្តឲ្យស្មោះល្អដើម្បីសេចក្តីសង្គ្រោះហ្នឹងតែយើងមានសន្តានចិត្តរបស់យើងល្អដែរនៅក្នុងថាធ្វើម៉េចជាពិសេសទៀតអង្គរបស់បណ្ឌិតយើងក៏និយាយដល់នេះណាអត្តសទ្ធិធ្វើខ្លួនបរិសុទ្ធហើយនឹងណែនាំអ្នកដទៃឲ្យធ្វើបរិសុទ្ធទៀតប៉ុន្តែសំខាន់យើងនឹងថាតួនាទីរបស់ព្រះសង្ឃដើម្បីដឹកនាំដល់ព្រះសង្ឃក្នុងវត្តក្តីតាមវត្តក្តីតាមខេត្តតាមទីជនបទក្តីក្នុងសង្គមនៅក្នុងក្រៅប្រទេសក្តីក្នុងប្រទេសក្តីគឺដើម្បីឲ្យមានការអនុគ្រោះល្អហ្នឹងព្រះសង្ឃយើងធ្វើម៉េចថាលះនៅអកតេធម៌4យ៉ាងបានអកតេធម៌4យ៉ាងហ្នឹងទើបវាមានសុចរិតភាពមានយុត្តិធម៌ហើយមានសាមគ្គីភាពជាមួយគ្នាគឺអកតេ4ហ្នឹងគឺឆន្ទៈកតេលំអៀងដោយសេចក្តីស្រឡាញ់ទោសាកតេលំអៀងដោយសេចក្តីស្អប់
nè phây dê cái tế lồng yên đôi sự đầy khái mua hai cái tế lồng yên đôi phiếp là ngứt là ngóng mình chè nè chờ đám nè đôi chân ai cơ dương phía diếm của thui chân dương mình ai cho ta lẽ ba nè phần đấy dương ở giờ ở đăng hay an ở vọt tớ nè hay chia viên nó ác cái tế thọ đang buồn dáng hay chia vì xe tiết sầm khăn tiết tuôn nè thì bờ sông là bao dương group than nó còn cứ ta thưa mấy cầm oi rụng khớp nhọp nhớ tâu nâng lúc cái thọ thằng bầm bấy đó nè lúc cái thọ thằng bầm bấy đó group sừng cọp dương kháng à group sừng cọp sụt tê aram group sừng cọp lâu chất hay thưa oi sừng cung chụp bút chụp bó thưa oi vót aram nó mình miên ca sam kia kia thưa oi sừng cung đó theo được hiệp nữa nè đôi chị dương thưa mấy chục chất rồi bao dương cầm oi rụng khớp rụng chưa rụng chua tôi còn hiệp để miên liệp tràn ọt liệp nè miên do tràn ọt do là khi sửa xa khi nâng tia ban sọc ban túc chuyện đàm nè đôi chân này tu này tia được bao phần sau nó cứ miên ca rồi này giật cách đàm bay thường mấy giật đó khát chặt được bao dân muốn được dân đặt nom đo phần sau đo bị cụ đo sầm này đo phụ tập boy sát tầng lai nứng nâng từ ban tha sầm khăn đấy để khi mà nó có club sừng kết đấy tại căn na thi cần lai muối phải trao từ ca vọt đây cruise đây cha đây miên lồng yên phiệp lồng yên chứng cứ mình thua oi nó có đang sừng cung nó sao mà khi bán này miền caประกันคนนี้miền ca mưaผมนำคนนี้เชียร์นี่คนนี้เจริญแนนคนนี้ทั่วไทยคนนี้เตี้ยนะไอ้ชีพิเศษเตี้ยยังตัวหน้าที่ระบอบประสงค์นั้นยังเจ้าการในน้อมพุทธบริษัทโดยการสมแดงผลโยธานะโดยสมแดงทอต่อตามขี้อัฐานก็ได้ตามวัดตรามสมแดงทอได้ติจรันก็ได้ทั่วธรรมกถาก็ได้ชีพิเศษก็ลองวัดแต่รามลองขี้ทานนั้นพิโคก็ได้ประสังยังได้เดี๋ยววันโทตีนาก็ได้คือขับใบเมียนตัวหนึ่งตีมวยกลุ่มจำใบดาพุทธวาสัตเกอรัตนีในวันยังสมได้ทอโดยฉะนั้นเชื่อการปรามนุษย์ก็ได้ดอกมนุษย์ก็ได้นะครูสดก็ได้ในยัยทอถ้าเลือกจำนวนนามวยนะจำนวนนามวยสิกได้ละอนามวยอัมพีบอลไอเนี่ยมวยนั้นนั่นคือทางในนอมปัญญาพุทธวาสัตบานปรามนุษย์ดอกมนุษย์ก็ได้ให้เบอร์บานโอกาสเทศนาเทียก็ยังขับไปทั่วไม่จะรอกจำนวนดำไปอบรมดับพุทธบริษัทโดยบานละอ้อได้พุทธบริษัทได้มันทลอบบานสดับทอนนะได้ละอ้อได้มันทลอบบานสดับเช่นเดิมให้ที่ปรามเทียพุทธบริษัทได้ทลอบบานสดับทอเรื่อยๆให้ยังก็รุ่มลึกย่อยเทียเพราะธรรมดาคุณมิจฉาพิโสดเงียบอยู่พุทธบริษัทมาน่ะก็สดับทอเรื่อยๆปัญแต่ยังสัวทอได้โลกธรรมทึกทลอบสมแดงหรือก็องนามวยทลอบสมแดงสัวกันมาน่ะก็อัดจำได้ในอัดจำในเกี่ยวกับนาพิโสดเฮ้ยเนี่ยส่วนใดแลบทอเมียนประมาณไปจากคันเมียนประมาณยังไงตีหอนไปจากเกลี่ยาวโทเมียนประมาณโดยฉะนั้นต่อแต่หนึ่งเย่ให้หนึ่งเย่เตี้ยแน่นอนปัญญาพุทธบริษัทให้ปัญญาเตี้ยเนี่ยแตงบรรลัยทางเพียศาขมาให้ชีพิเศษเตี้ยตัวหนึ่งที่ประสงค์ระบายเยอะนั้นทางนกนังบริเชียนาจากกัมพูชีทางนกนังประเทศกราวต่างอ๋อนั้นก็ยังปัญญาทออาปัญญาดอจเนียนจนดอเซดอนิเซดอปัญญาวันดอมันไตรดิจกายจัดดำบทสุดเยอะมีนสมาธิเพียบน่ะนี่ยัยมันจำแต่อบรมทออาดอพุทธบริษัทแต่คือแต่ยังยอดตัวหนึ่งที่ในการอบรมทางพี่ไทยรักษาตุ่มเนียมตุ่มลอประเพณีวัปทอปริธานโอเจสโรลันเชียดโอเจสเนหาเชียดเตียดน่ะก็น้องโผล่ตรังนะอันนั้นคือการแต่ละอเตียดน่ะไอ้ที่ผมมวยนกน้องจุ่มน้อยนกน้องสิงเกิลโซดนั้นคือการในยกยระบอบประสงค์นั้นคือเป่าประจิตนั้นจึงอบังหันปราบเพลโตรเพลละอมีทานซัวจะเดิมนะแต่ทานซัวนั้นคือยังขับไปทัวร์ไม่ผลย้อนลำพีเพียกนะสกเตหมัดเนี่ยสกเตหมัดนั้นแปลท่ากันแรงละอที่ละอกันแรงละอกันแรงละอกันแรงสะอาดกันแรงได้ยังตัวโน้ยจึงให้บอลจะเดิมนั้นนั้นข่าวท่าสกเตนะสกเตพบใบใหญ่ปีสกเตพบนั้นคือรอบตั้งปีบรรลุทานซัวหลังเต๋อไอ้สำคัญเตี้ยคือยังจะมีนเพียบดมนอสไลปราพุทธบริษัทผลย้อยโอเจสแวงรบดอกโนสิกได้ตุกนะดอกโนสิกได้ตุกเพราะถ้ากิจการคลาพิโคสามเณรคลาบุกคลคลานะโดยที่ยังมันแบนเยอะไอ้ปะปอแล้วมาถ้านักเรียนมนต์กุมอามดดมันมุดไอ้ใบมันเต้านะหรือก็สลอยปลอกปรุงไอ้เจ้านั้นนะปัญแต่โลกมันสบานอบรมเนี่ยอย่ายอละอ๋อคือยังขับใบกุมบันดอยนะบทสัญญาวิจรุลท่าปรับปรุงนะหรือก็มันปรับปรุงได้นะมันตัวที่ได้ปัจจัยแบบพุทธบริษัทนั้นมีสิ่งใดตุกหมอกรอกยังสวดมนต์
nè sốt mòn rồi hay nó cặp bay vừa mấy sốt mòn ta bật lấy cất mình sâu đằng đấy còn để chia sở đây sốt đây muối chỉ cá lược thực chất muối tôi cho nên cả này cái dịch bảo sản nó cặp bay liệt ở cả để sốt mòn prom nó trong kia thang đây đang vào đây ấy nó người ta liệt ở cả này nôm đó cả phần do lòng pi xịt đây túc dạng vậy xịt đây sọc đấy việc cơ cho nhầm pi chặt đôi cho nên bộ cô mình nè để che đo rụng đo luôn che do lòng pi của sao là chất của sao là chất nó che đo lòng pi xịt đây túc sọc đơn ba nó dân miền cả ở rùm những chia cả muối và sao là ở đây hay mình tuân về tại phần nó tế dân nấu xả rau tầm cái đấy là đôi chia bậc cru bậc đất nấu ban che đơn nấu phía xa on clear chấm này bị chia bài nhà trôi chếtคือถ้าบ้านเป็นยอลปีพุทธศาสนาได้ชีพศาอังเคลเตียดเราจนบอร์เตได้บ้านบอกศาสนาหนังบอกได้บ้านบอกสัวข้ออ่านนั่นคือการแต่ละประสาทเตียดโดยเฉพาะเชียร์เก่งมวยวัดอารามนั่นคือเมียนประสังให้ในวัดอารามนั่นเมียนตัวในที่สำคัญนะได้หาแต่วัดอารามนั่นจะที่ตั้งในพุทธศาสนาได้จะที่พึ่งผมเนี่ยระบบเชียร์เรียนในพุทธบริษัทกรุบรูปนประสงค์เราช่วยพุทธบริษัทอ้อยพดอัมพีไพ่คลายหรือกระตุกโตอย่างนายอย่างนานุตามสมรมประสงค์ช่วยโปรยบงเรียนทออาประทอก็ได้พระปิดทอมก็ได้นะดาวพุทธบริษัทต่อประทอนำอ้อยพุทธบริษัทต่างหลายสแวงรบนโพลโตรโพลตรังตามมาชีเมียประเดี๋ยวเตี้ยจะเดินเฮ้ยจนแต่ปนอเตวัดอารามนั่นคือมีสาระสำคัญนะวัดอารามเชียร์บนที่แปดในปีเดิมนะเราก็ต้องบานยังมือเราก็ต้องทศนะการมุจฉาสุริยาได้เราก็ต้องสมัยสังคมเรียนนิยมสมัยสมัยประสังเรียนชวนนัดได้เชียร์เยอะบานประรุปทั่วต่างออกเนี่ยพิมพ์เสริมไม่ทั้งไงที่ตับมวยแคมีนะได้เชียร์ทีวีสมัยสังเรียนชวนนัดประสังพุทธวาสเยอะบานระลึกเนื้อสนาประหอกคุณสมบัติระบบสมัยสังเรียนชวนนัดได้เชียร์อังนักปลายได้เชียร์ประสังได้เฉลิมได้กลุ่มรู้ได้ยังจำนวนกรอยนั้นกับไปยกกมรูตามนะยกกมรูตามให้ยังเชียประสังได้ลูกเจดึงทออาผลโยตามธรรมเทศนาพองตามบทชูเชียดพองตามกระบวนขนาดครบแบบอย่างต่างอ๋อเหมือนให้ชีวิตเสียนั้นคือแต่วัดอารามเชียกันไล่ชรกรระบบเนี่ยทุรุกฎกำซัดกำร้อแต่หมกพึ่งแพะอาศัยระบบนวัดอารามวัดอารามเชียจมรกนิรภัยบางในแต่นี่ระภัยนั่นคือรัวจับภัยคลายในระบบมฤกีบักษาบักไซกันแรงรูปแบบยันอ๋อโดยเฉพาะกำลังวัดตารางได้ประสังได้นะครับไปรักษาโนปาริธานดำเดิมเชื่อกลุ่มกับเดิมเชื่อจอนะรักษาโนโบราณวัตถุได้เมียนปีเดิมหมอรักษากาเปียกลุ่มพลายเนี่ยนะสอบตัวตามนุกน้องสมัยกาได้มนตรีสังโนบริเชียนาจากกัมพูชีได้ก็ลูกแน่นอนยังได้ทางยังนกกราวประเทศก็ยังได้ยังรักษาในวัดดำไปรู้จักคนนะด้านนั้นมีอัตนัยตุลุมตุเลียนะส่งมาดามิตาจุดนะนะส่งกัดลูกครูจังเงี้ยตือจำนวนมุ้ยได้ลูกครูเมียนเทระเดกามเหมือนท่าวัดอารามเชียมันตีแปดเชียมันตีแปดตามันตีแปดนั่งเชียบ้านเนี่ยจุ่มงือtừ lơ ở vậy cái này riêng cái này lời chất ở có này ở vậy cái nào xong rất nên muốn bật hàng lại tại tha vọt rám để nhiệt nhung bột bò sạt nâng bàn triệp ai đã vọt ta cứ chia cả lạiประพฤติบัตินทอารามะมองปีอาปปบัตรามะเทียนนั้นแปลแต่จิตที่ริเรียตูเตอหรือก็ยังจัดยังรำอ้อยสมัยริเรียจะเดินโดยเฉพาะวอตรามนั้นคือเชียเหมือนตีเป็ดบางในได้เชียเหมือนตีเป็ดธรรมศาสตร์มวยปีกระบวนขนาดระบบประสัมมาสัมพุทธชีวิตเสียแต่อวาดในประสัมมาสัมพุทธนั้นคือเชียร์มันตีแปดธรรมะรอคือรู้ในประทอนั้นคือเชียร์มันตีแปดโดยเฉพาะเชียร์มันตีแปดมวยสำหรับอบรมสำหรับเชียร์บาลดอลเชนียนจนดอมหาชนต่างหลายแต่มีสิ่งใดทุกขังวอลให้สิ่งใดทุกขังวอลนั้นคือvì miền nục nông ấy là nục nông hào tạc cài gì cả túc để nục nông cài hay xịt đây túc nục nông phôi chặt thiệt nữa và cả na xịt đây túc nông phôi cài đôi chia sập cài nữa cầm pung đây chùm ngư tầng lại biệt biên nục nông phôi cài nữa
ការ៉ូណាវ៉ៃរុសឬក៏ជំងឺផ្សេងដែលវាកើតរាយនៅក្នុងរាងកាយដូច្នេះកាលណាកើតដល់រាងកាយហើយវាអាចធ្វើឲ្យសេចក្តីទុក្ខហ្នឹងរាលដាលរហូតដល់ផ្លូវចិត្តមកពីចិត្តរបស់មនុស្សហ្នឹងគឺមានទុក្ខមានទោមនស្សមានចិត្តក្តៅក្រហាយមានការទូចចិត្តមានការឈឺផ្សាខាងផ្លូវចិត្តអញ្ចឹងដូច្នេះបានជាកន្លងហើយសម័យកន្លងហើយហ្នឹងឃើញតាមខ្លះពុទ្ធបរិស័ទខ្លះមានការទុក្ខសោកដោយការព្រាត់ប្រាសប្តីប្រពន្ធកូនចៅកង្វល់គ្រប់បែបសិបយ៉ាងនៅក្នុងសម័យសង្គ្រាមជាដើមដល់អញ្ចឹងដល់ពេលមានវត្តអារាមដែលជាទីកន្លែងជាមន្ទីរពេទ្យមានប្រធរណាកើតបានទៅវត្តស្ដាប់ប្រធរបានទៅវត្តរៀនធម៌បានទៅវត្តសមាធិសិលបានទៅវត្តធ្វើសមាធិបានទៅវត្តធ្វើវិបស្សនាជាដើមហើយមានការស្ដាប់នៅប្រធរនៅតាមវិទ្យុដីតាម CD តាម DVD តាម Facebook តាម YouTube នៅគ្រប់សពបែបយ៉ាងដូច្នេះហើយវត្តហ្នឹងគឺជាមន្ទីរពេទ្យហ្នឹងព្យាបាលដល់មនុស្សមិនត្រឹមតែមនុស្សដែលមានរោគទេមិនតាមមានរោគមានអីគឺថាមនុស្សពីលយើងនិយាយធម្មយើងមិនមែនថានេះណាគឺថាបានន័យថាមនុស្សល្ងងក្តីមនុស្សពីលក្តីមនុស្សអនាថាក្តីមនុស្សអវាស័យក្តីមនុស្សដែលញៀនគ្រឿងញៀនក្តីមនុស្សដែលមានវិកលចរិតខូចអីដើមដល់ពេលបានទៅវត្តដែលមានប្រសង់ដែលជាធម្មកោសលគឺអ្នកឆ្លៀវឆ្លាស់វ័យនៅក្នុងពធបានអប់រំបានណែនាំអញ្ចឹងទៅអង្គខ្លះទៅលោកព្យាបាលមុនដំបូងព្យាបាលដោយឱសថបុរាណអញ្ចឹងណាដោយដោយប្រោះព្រំអីចឹងទៅប៉ុន្តែបើសិនជាអង្គនោះដែលវ័យឆ្លាតមិនកាប់បីព្យាបាលត្រឹមតែឱសថបុរាណមិនត្រឹមតែសូត្រមន្តរំដោះគ្រោះឬក៏ស្រោចទឹកអីតែប៉ុណ្ណេះទេគឺថាកាប់បីយកប្រធរនៃព្រះសម្មាសម្ពុទ្ធបញ្យល់អំពីផ្លូវចិត្តផ្លូវចិត្តដែលតាក់ទងអីខ្លះដែលអំពីអកុសលចិត្តមានពីលោភចិត្ត12ជាដើមណាទោសៈមូលចិត្ត2អញ្ចឹងមោហចិត្ត2អញ្ចឹងណានិយាយអំពីកុសលចិត្តអីយ៉ាងណាហើយនិយាយអំពីអរិញធរដែលនាំឲ្យកាយនិងចិត្តហ្នឹងណាវាមានសេចក្តីទុក្ខដូច្នេះហើយជាការមួយសំខាន់ល្អណាស់ដែលឈ្មោះថាវត្តអារាមហ្នឹងគឺជាមន្ទីរពេទ្យជាកន្លែងព្យាបាលជំងឺដល់ចនានុជនទាំងផ្លូវកាយទាំងផ្លូវចិត្តដូច្នេះសូម្បីតែយើងអ្នកបួសហ្នឹងក៏ព្យាបាលខ្លួនឯងដែរឥឡូវអាត្មាថាឥឡូវយើងអ្នកបួសយើងមានជំងឺឈឺតម្កាត់ឬក៏ខួរក្បាលយើងគិតច្រើនយើង stress អូយើងទៅរកពេទ្យទៅរកពេទ្យជួយធ្វើម៉េចខួរក្បាលអាត្មាហ្នឹងចិត្តអាត្មាហ្នឹងដូច stress ខ្លាំងមានការងារច្រើនវត្តអារាមក៏ច្រើនមានភារកិច្ចក៏ច្រើនពិបាកចិត្តហើយយើងទៅរកcounselor ខាងក្រៅទៅរក doctor ខាងក្រៅយើងគិតអញ្ចឹងខ្ញុំមកកៅណាអាត្មាភាពថាដូចគិតមិនតាន់ត្រូវទេព្រោះអីធម៌របស់ព្រះពុទ្ធមានគ្រប់សពបែបយ៉ាងទាំងអស់ដែលយើងសិក្សាយើងស្ដាប់យើងស្រាវជ្រាវឲ្យបដិបត្តិដើម្បីរងាប់នៅអាភាព stress នៅភាពដែលស្មុគស្មាញខាងផ្លូវចិត្តខួរក្បាលបេះដូងអីគ្រប់បែបយ៉ាងទាំងអស់ដូច្នេះខ្ញុំបកស្រាយដោយមកប៉ុណ្ណេះសូមតែមេត្តាជ្រាបណាគេថាសូមអរគុណលោកគ្រូច្រើនគេថាហើយមានញោមមួយគាត់ស៊ូជាសំណួរចង់ប្រកេនសំណួរនេះទៅលោកគ្រូព្រះគ្រូមនីកោសលដើម្បីឆ្លើយណាញោមហ្នឹងគាត់សួរថាតើវត្តអារាមយើងសពថ្ងៃនេះបានបំពេញតួនាទីខ្លួនអ្វីខ្លះហើយដែរសពថ្ងៃនេះកណាវត្តនៅយើងនិយាយក្នុងពុទ្ធសាសនមណ្ឌលខ្មែរយើងហ្នឹងយើងធ្វើមិនតាន់បានល្អ 100% ទេហើយមានហេតុផលជាច្រើននៅក្នុងពុទ្ធសាសនមណ្ឌលនេះដែលអាចរីកចម្រើនទៅបានគឺអាស្រ័យដោយសារតែមានកត្តាច្រើនប៉ុន្តែកត្តាមួយដ៏សំខាន់ហ្នឹងគឺព្រះសង្ឃហ្នឹងគឺជាវិញ្ញូជនមានន័យថាព្រះសង្ឃដែលជាអ្នកដឹកនាំវត្តនីមួយភាគច្រើនលោកត្រាទៅព្រះអង្គខ្លាយទៅជាអ្នកចេះដឹងយល់ដឹងអំពីសង្គមអំពីពរអានៅក្នុងពុទ្ធសាសនាហ្នឹងច្បាស់លាស់ណាស់បានដឹកនាំវត្តហ្នឹងបានរីកចម្រើនតែមិនអញ្ចឹងទេធ្វើគាត់តែស្មានទេតែលោកមិនចង់ធ្វើខុសទេប៉ុន្តែវាមិនដឹងថាធ្វើត្រូវធ្វើយ៉ាងម៉េចដោយសារតែវាគ្មានចំណេះដឹងគេណាហើយទៅជំនួសញោមវិញថាវត្តយើងធ្វើបានកម្រិតណានោះឥឡូវហ្នឹងវាអត់តាន់បាន 100% ល្អទេនៅមានកម្រិតណាឡើយទេ
ដែលហេតុយើងមើលប្រវត្តិសាស្ត្រខ្លីមួយតូចថានៅក្នុងពិភពលោកអត់ដែលមានប្រទេសកាន់ពុទ្ធសាសនាណាដែលពលរដ្ឋរបស់ខ្លួនសម្រាប់ប្រសង់ខ្លួនឯងដូចសម័យខ្មែរក្រហមទេអានេះវាអផលដែលវិជាមកតាំងពីសម័យនោះមករហូតអូសបន្លាយមកអញ្ចឹងទៅរហូតដល់ពេលនេះប្រសង់ក្នុងពុទ្ធសាសនាមណ្ឌលខ្មែរយើងនឹងប្រសង់ខ្មែរយើងនឹងអត់តាន់បានបើនិយាយទៅយើងអត់តាន់សម្បូរអ្នកប្រាជ្ញដូចសម័យមុននៅឡើយទេមួយរយៈចុងក្រោយនេះក៏ឃើញប្រសង់លោកខំសិក្សាស្វាធ្យាយរៀនសូត្រឲ្យខ្លាយទៅជាអ្នកចេះដឹងហ្នឹងក៏មានចំនួនហ្នឹងកាន់តែច្រើនហើយប៉ុន្តែមិនតាន់ខ្លាយទៅជាអ្នកប្រាជ្ញធំអីលើពិភពលោកឬក្នុងតំបន់អីដូចសម័យមុនទេអញ្ចឹងទេឆ្លើយខ្លីវិញថាវត្តយើងបានបំពេញច្រើនណាស់ដែរហើយនឹងក៏ជួយលើកទឹកចិត្តដល់ព្រះសង្ឃយើងដែលព្រះអង្គខំស៊ូស្ទាកសាងវត្តផងក៏បើកសាលាផងនៅវាមានចំណុចទាំងសងខាងវាមានគុណសម្បត្តិនិងគុណវិបត្តិបើយើងមើលឲ្យឃើញគុណវិបត្តិវាមើលឃើញទៅឯងមកយកនិយាយមិនអស់ទេគុណវិបត្តិនោះតែបើយើងនិយាយពីគុណសម្បត្តិក៏មានចឹងដែរគុណវិបត្តិនៃព្រះសង្ឃនឹងហើយយើងក៏នៅលើកឧទាហរណ៍សាមញ្ញមួយម៉ាត់ថាវត្តស្រុកខ្មែរមានជាង 4000 វត្តគ្រាន់តែកូនអ្នកក្រដែលទៅរស់នៅជ្រកកោនក្រោមម្លប់ពុទ្ធសាសនាអាស្រ័យបាយបាតហ្នឹងវាកើត40អ្នកនោះមិនមែនមើលទេកណាទេគ្រាន់តែវត្តនៅទីក្រុងភ្នំពេញហ្នឹងគឺសុទ្ធភាគច្រើនហ្នឹងគឺគាត់តែជាកូនដែលចេញពីតកូលគ្រួសារលំបាកគ្នាទៅទទួលការស្នាក់នៅជាមួយព្រះសង្ឃអាស្រ័យនៅវត្តអារាមហ្នឹងអាហ្នឹងគឺជាគុណសម្បត្តិមួយរបស់វត្តហើយមានច្រើនទៅទៀតហ្នឹងហើយអញ្ចឹងឆ្លើយដោយខ្លីវិញថាទូនទីរបស់វត្តអារាមនៅខ្មែរយើងហ្នឹងកំពុងតែធ្វើដំណើរទៅកាន់ភាពល្អប្រសើរហើយប៉ុន្តែអ្វីគ្រប់យ៉ាងវាមិនល្អឥតខ្ចោះទេបងកណាសូមអរគុណហើយភ្ជាប់នឹងសំណួរអមាញ់នេះសួរទៅខាងលោកគ្រូព្រះមនីកុសលដដែលតកតងនឹងការសិក្សារបស់លោកគ្រូដែលបានតស៊ូព្យាយាមមកតាំងពីតូចក្រូចឆ្មាភាសាខ្មែរតូចក្រូចឆ្មាណាតូចក្រូចឆ្មាគឺចង់ថាតាំងពីក្មេងរហូតមកដល់បច្ចុប្បន្ននេះលោកគ្រូបានជោគជ័យក្នុងការសិក្សារៀនសូត្រយ៉ាងច្រើនណាហើយចង់ដឹងខ្លះតាក់ទងនឹងមុននឹងដែលលោកគ្រូបាននិមន្តចូលមកសាងភ្នោះហ្នឹងលោកគ្រូមានកំណើតកើតជានៅស្រុកណាណាសូមមានភូមិកំណើតនៅភូមិច្រនៀងឃុំគោកឃ្មុំស្រុកពីដើមគេហៅស្រុកបាត់ដំបងឥឡូវហ្នឹងគេដូរទៅថ្មគោលខេត្តបាត់ដំបងកណាអរគុណលោកគ្រូហើយនិមន្តបានចូលសិក្សាថ្នាក់ដំបងភាសាខ្មែរយើងបច្ចុប្បន្នប្រហែលដែរគ្រូទីកាលនោះដូចផ្លេចហើយកណាដូចណាហើយនិមន្តនៅចូលរៀននៅឬក៏នៅកន្លែងណាផ្សេងគ្រូណារៀននៅភូមិកំណើតដែរសាលាហ្នឹងនៅដល់សប្តាហ៍ថ្ងៃហ្នឹងគេហៅសាលាបឋមសិក្សាច្រនៀងគេណាសាលាហ្នឹងអ្នកណាជីធ្វើដំណើរតាមផ្លូវកន្លែងថ្មគោលនឹងឆ្ពោះទៅកាន់ប្រវល់អីហ្នឹងឃើញសាលាហ្នឹងនៅខាងស្ដាំដៃឯងសាលាហ្នឹងកូនសាលាតូចមួយហ្នឹងគឺជាកន្លែងបណ្ដុះចំណេះដឹងខ្ញុំកណាដំបូងហ្នឹងណាសាលាបឋមសិក្សាច្រនៀងកណាអរគុណគ្រូពីថៃណាហើយមួយទៀតលោកគ្រូភាគច្រើនសប្តាហ៍ថ្ងៃនេះឃើញយុវវ័យឃើញពុទ្ធបរិស័ទដែលច្រើនក៏ចង់ដឹងពីបទពិសោធន៍និងលក្ខខណ្ឌខ្លះដែលធ្វើឲ្យលោកគ្រូបានបន្តការសិក្សារៀនសូត្រនឹងរហូតមកដល់បច្ចុប្បន្ននេះរហូតចេញពីខ្មែរណាចេញពីខ្មែរចូលទៅកន្លែងមួយទៀតកន្លែងស្អីគេទៅខាងស្រីលង្កាចេញពីស្រីលង្កាចូលទៅខ្មែរចេញពីខ្មែរចូលមកដល់សហរដ្ឋអាមេរិកតើកត្តាអ្វីខ្លះដែលជំរុញដែលលើកទឹកចិត្តដែលធ្វើឲ្យលោកគ្រូនឹងមានទស្សនៈមានគំនិតក្នុងការព្យាយាមស្វែងយល់សិក្សារៀនសូត្ររហូតមកដល់ពេលនេះលោកគ្រូជីវិតមនុស្សយើងមានដំណើរផ្សេងគ្នាកណាហើយ
អ្វីដែលខ្ញុំកណាមាននៅក្នុងឆាកជីវិតហ្នឹងប្រហែលជានឹងអាចមិនយកទៅប្រើបានក្នុងជីវិតរបស់ជនដទៃអ្នកដទៃអញ្ចឹងទេសូមអស់លោកអ្នកស្ដាប់មេត្តាគិតថានេះគ្រាន់តែជាអ្វីដែលជាពិសោធន៍នៅក្នុងឆាកជីវិតរបស់ខ្ញុំបកូនណាអាត្មាភាពទេខ្ញុំបកូនណាហ្នឹងមានជាធម្មជាតិមកគឺមិនជាអ្នករៀនបកែទេកណាតាំងពីស្មាមកហ្នឹងគឺមិនមែនជាអ្នកឆ្លាតវៃអីទេកាលនៅរៀនថ្នាក់ទី1ហ្នឹងគឺធ្លាប់ដប់ថ្នាក់ទី1ហ្នឹងគេឡើងអស់ឆ្នាំ8ហ្នឹងគ្រូមកឲ្យឡើងដោយសារមិនចេះកណាហើយក្រោយមកទៀតក៏បានសាងភ្នោះនៅក្នុងឆ្នាំ1991ហ្នឹងទៅក៏ចូលរៀននៅសាលាបឋមសិក្សាដំបូងនឹងរៀននៅសាលាវត្តត្រីសវត្តសាលាពុទ្ធកបឋមសិក្សានឹងមានលោកគ្រូឧទ្ទេសសាចារ្យប្រាក់ខុនអូលោកគ្រូធំលោកនៅមានបច្ចុប្បន្ននៅឡើយទៅបច្ចុប្បន្នកៅជាងហើយក៏នឹងសិតតែជាគ្រូអាចារ្យធំភាសាបាលីនៅភាគខាងលិចនៃប្រទេសកម្ពុជាហើយណាឥឡូវលោកដូចជាឃើញរូបភាពដូចជាលោកសាងភ្នោះហើយលោកគ្រូហើយកណាសាងភ្នោះហើយមានជារានឹងទ្រុឌទ្រោមខ្លាំងណាស់កណាគុណសិស្សគុណរបស់លោកគ្រូប្រាក់គុណក៏បានលឺនឹងសូមមេត្តាទៅឲ្យព្រះអង្គផងព្រះអង្គនៅវត្តហ្នឹងឲ្យសប្តាហ៍ចុងក្រោយហើយណា90ជាងព្រះអង្គទ្រុឌទ្រោមខ្លាំងមែនទែនហើយខ្ញុំកណារៀននៅហ្នឹងហើយក៏បន្តចេញពីវត្តត្រីសហ្នឹងក៏ទៅរៀននៅសាលាពុទ្ធកវិទ្យាល័យអឹងធួងណានៅវត្តពោធិលកណាចាស់ញាតិញោមអីនៅប៉ែកខាងលិចហ្នឹងស្គាល់ឈ្មោះសាលាហ្នឹងហើយធំសាលាហ្នឹងល្បីណាស់ល្បីតាំងពីដើមមកសាលាហ្នឹងឥឡូវហ្នឹងមានប្រសងរៀនច្រើនដូចជាខ្ញុំកណាចាំច្បាស់ទេប្រហែលជា700 800អង្គហ្នឹងកណាច្រើនណាហើយក្រោយមកទៀតខ្ញុំកណាក៏ចេញទៅប្រទេសសេរីលង្កាក៏បានបញ្ចប់ថ្នាក់បរិញ្ញាបត្រនិងអនុបណ្ឌិតនៅសាកលវិទ្យាល័យ2ឈ្មោះ Buddhist and Pali University of Sri Lanka ហើយខ្ញុំកណាបានអនុបណ្ឌិតផ្នែកខាងទស្សនវិជ្ជាពុទ្ធសាសនាហ្នឹងនៅសាកលវិទ្យាល័យមួយទៀតគេហៅ Kelaniya University លោកគ្រូរៀនលោកកណាសូមកាត់បន្តិចលោកគ្រូរៀនពេលជាមួយគ្នាទាំងពីរឬក៏អត់ទេបានចូលដល់មួយទៀតយើងចប់បរិញ្ញាបត្រហើយបានគេឲ្យយើងចូលនោះទៀតកណាណាមិនអាចរៀនដល់ទាំងពីរបានទេគេមករៀនទេមិនតទៀតហើយក៏វិលត្រឡប់មកខ្មែរវិញចូលបម្រើការជាគ្រូបង្រៀនផងជាសាកលវិទ្យាធិការរងនៅពុទ្ធកសាកលវិទ្យាល័យពិសេសនុរាជហ្នឹងឆ្នាំ2006ហ្នឹងហើយក៏ចូលទៅបម្រើនៅកិច្ចការនៅការិយាល័យសម្ដេចព្រះសង្ឃរាជសម្ដេចព្រះមហាសង្ឃរាជទេពវង្សនេះខ្ញុំកណាក៏ខ្លាយទៅជាព្រះអង្គលោកចាត់តាំងឲ្យខ្លាយទៅជាអ្នកបកប្រែភាសាថ្វាយព្រះអង្គធ្វើដំណើរជាមួយសម្ដេចព្រះសង្ឃរាជនឹងទៅច្រើនច្រើនទេច្រើនប្រទេសគ្រូណាច្រើនប្រមាណសរុបណាប្រហែលជា50ជាងហ្នឹងណាអូកណាទៅបានទីហ្នឹងហើយក៏ជាលេខាព្រះអង្គផងជាលេខាព្រះអង្គហើយជាអ្នកបកប្រែភាសាថ្វាយចំណែកហ្នឹងហើយខ្ញុំកណាក៏ចូលទៅរៀននៅរាជនិតសភាកម្ពុជាក៏បញ្ចប់មកឆ្នាំ2016ហ្នឹងក៏បានអាហារូបករណ៍មកសិក្សានៅសាកលវិទ្យាល័យ Harvard នេះក្នុងកម្រិតសិក្សាមួយគេហៅថា postdoctoral research fellowship ឬក៏យើងហៅឲ្យខ្លីថាគេហៅ postdoc ណា postdoc ហ្នឹងគឺដល់តែអ្នកមានសញ្ញាបត្របណ្ឌិតហើយនឹងមានលក្ខខណ្ឌជាច្រើនទៀតបានអាចចូលរៀនថ្នាក់កម្រិត postdoc នឹងបានកណាអស់រយៈពេលជាង3ឆ្នាំហើយទើបបញ្ចប់ប្រហែលថ្ងៃមុននេះឯងកណាដល់ចប់អែមគ្រូដល់ពេលចប់បានទី3ថ្ងៃទៅសាលាគេប្រកាសឲ្យសិស្សចេញសាលាហ្មងវាចំពេលនឹងកើតរួចខ្លួនហ្នឹងគ្រូហ្នឹងហើយខ្ញុំកណាមិនមានឈាមជួយជាអ្នកប្រាជ្ញមានជាអ្នកចេះដឹងពុទ្ធញាតិញោមអីខ្សែស្រឡាយហ្នឹងធម្មតាទេហើយខ្លួនខ្ញុំកណាផ្ទាល់ក៏មិនមានទស្សនវិស័យអីឲ្យស៊ីជម្រៅវែងឆ្ងាយចំពោះធ្វើម៉េចឲ្យជីវិតជោគជ័យអីហ្នឹងមិនមានទេខ្ញុំកណាមានតែពាក្យមួយដែលនៅក្នុងជីវិតហ្នឹងគឺដោយសារយើងបួសក្នុងសាសនា
ចឹងទៅខ្ញុំកណាជឿពុទ្ធជឿថាកណាព្យាយាមវាបានសម្រេចខ្ញុំណាជឿតែអញ្ចឹងហើយ កណា សំបីទៅលោកគ្រូព្រះឧបជាខ្ញុំកណាហ្នឹងពនាមដៃប្រគុណប៉ានគិតហ្នឹងលោកបាននិយាយប្រាប់តាំងពីខ្ញុំកណានៅតូចថាចៅឯងមិនមែនជាសិស្សឆ្លាតទេបើចៅឯងអត់ព្យាយាមអត់ធ្មត់ទេអ្វីៗគ្រប់យ៉ាងមិនបានទេលោកមើលខ្ញុំកណាដូចមើលដឹងគឺខ្ញុំណាប្រកែអត់ឆ្លាតចឹងមែនតែតាំងចិត្តមួយទៅឃើញថារបស់អីក៏ដោយបើសិនជាយើងព្យាយាមធ្វើទៅវាអត់បានសម្រេចមានន័យថាយើងសិក្សារឿងមួយថ្មីទៀតបានតែបើយើងបានសម្រេចនឹងវាជាការល្អហើយតែបើយើងដាក់ចិត្តដាក់កាយនឹងធ្វើរឿងដែលយើងត្រូវតែធ្វើជាទូនាទីហ្នឹងខ្ញុំណាគិតថាបើមិនជោគជ័យក៏យើងបានសិក្សាពីរបស់នឹងរឿងថ្មីមួយដែរបានបទពិសោធន៍ណាគ្រូណាចាអញ្ចឹងវិរិយៈធម៌វិរិយៈនេះជាធម៌មួយដែលមានប្រសិទ្ធភាពជាធម៌មួយដែលអាចញ៉ាំងឲ្យបុគ្គលគ្រប់រូបនឹងបានជោគជ័យច្រើនណាស់បានសម្រេចគោលដៅច្រើនណាស់ប៉ុន្តែវាលំបាកកណារឿងលំបាកដែលមនុស្សចាញ់ជោគជ័យនឹងចាញ់ត្រង់ទៅព្យាយាមវាលំបាកកណាដូចជាជីវិតនៅសេរីរាង្គកាយលំបាកណាស់កណាលំបាកយ៉ាងម៉េចខ្លះគ្រូលើកប្រទេសនឹងវាលំបាកទេតែយើងវាប៉ុណ្ណឹងយើងវាអត់លុយអត់កាក់ក្រឥឡូវក៏នៅតែក្រទេគាត់មករៀននៅសាលា Harvard នេះគេទុកដាក់សិស្សនិស្សិតហ្នឹងគឺល្អកណាដូចប្រទេសមួយចំនួនកណានិស្សិតបរទេសទៅរៀនហាក់ដូចជាវាយតម្លៃឲ្យគ្នាទៀបតូចអីចឹងប៉ុន្តែសាកលវិទ្យាល័យនេះហាក់បីដូចជាឲ្យតម្លៃនិស្សិតហ្នឹងគឺស្មើភាពគ្នាយើងនៅសាកលវិទ្យាល័យ Harvard នេះនិស្សិតជនជាតិអីក៏ដោយមិនអាចមើលងាយគ្នាបានក្នុងនាមជាពូជសាសន៍ខុសចេះខុសចោអត់បានទេកណាកាលពីឆ្នាំ2017គេបណ្ដេញសិស្ស 4-5 នាក់ចេញពីសាកលវិទ្យាល័យដោយគ្រាន់តែពាក្យនិយាយឡែបខៃទៅលើនិស្សិតមួយលើបរិះម្នាក់ដែលគាត់មានពិការភាពកណារៀននឹងដែរគ្រូហើយដល់អញ្ចឹងទៅវាធ្វើឲ្យចិត្តខ្ញុំណានឹងសិក្សានៅសាកលវិទ្យាល័យ Harvard នេះវាដូចធ្ងន់ដែរហើយក៏ក្តៅកណាហើយគេប្រាប់យើងមកដល់ព្រាមគេប្រាប់ថាអ្នកឯងបានខ្លាយជាសមាជិកនៃគ្រួសារសាកលវិទ្យាល័យ Harvard ហើយចឹងយើងនឹងជួយអ្នកឯងមានព្រះអង្គមានបញ្ហាមានអីសូមព្រះអង្គប្រាប់ពួកយើងហើយគេជួយយើងចឹងមែនកណាគ្រូហ្នឹងគឺមិនត្រឡប់ទៅនឹងសំណួររបស់លោកម្ចាស់វិញថាធ្វើមិនឲ្យបានជោគជ័យហ្នឹងអត់មានទេអាហ្នឹងវាទេពកោសលរៀងខ្លួនហើយប៉ុន្តែជារឹសកែវសម្រាប់មនុស្សម្នាក់នៅក្នុងដំណើរជីវិតហ្នឹងការព្យាយាមហ្នឹងសំខាន់ណាស់អធិបាតិធម៌4ប៉ុន្តែលើកទៅមួយនេះគឺនិយាយអំពីវិរិយៈហ្នឹងគឺសំខាន់ណាស់កណាតាំងចិត្តណាហើយវិរិយៈហ្នឹងព្យាយាមណាប៉ុន្តែមនុស្សលោកភាគច្រើនមិនងាយខ្ញុំកណាខ្លួនឯងសឹងតែរត់ចោលម្ដងដែរដោយសារយើងពិបាកកណាអរគុណទៀតកណាបន្តទៅទៀតលោកគ្រូមានសំណួរមួយដែលភាគច្រើនមិនសូវយល់ពាក្យថាលោកគ្រូមានថេរដីកាដែលលោកគ្រូបន្តមកសិក្សានៅ Harvard នេះមានពាក្យគេថាស្អី post doctoral ស្អីហ្នឹងខ្មែរគេច្រើនប្រែថាថ្នាក់ក្រោយបណ្ឌិតណាគ្រូបណ្ឌិតហើយនឹងក្រោយបណ្ឌិតហ្នឹងវាយ៉ាងម៉េចលោកគ្រូបញ្យល់សេចក្តីកន្លែងនេះបន្តិចព្រោះមានញាតិញោមប្រគុណម្ចាស់អង្គខ្លះដោយច្រើនលោកអត់យល់ដែរកណាក៏អត់យល់ដែរហ្នឹងហើយខ្ញុំកណាបានសួរអ្នកជំនាញភាសាខ្មែរភាសាខ្មែរហ្នឹងថាមានកម្មវិធីសិក្សាមួយដែលវាក្រោយបណ្ឌិតហ្នឹងមានន័យថាលុះត្រាតែយើងមានសញ្ញាបត្របណ្ឌិតហើយបានអាចចូលទៅសិក្សានៅក្នុងកម្រិតសិក្សាហ្នឹងមួយឈ្មោះថា Postdoctoral Research Fellowship ឬក៏យើងហៅថា Postdoctoral Research Project មានន័យថាជាកម្មវិធីសិក្សាក្រោយថ្នាក់បណ្ឌិតហើយភាគច្រើនគេហៅកាត់ថាជា postdoc ពាក្យពេញ doctoral research អីចឹង postdoc ឬក៏ជាសត្វអីណាទេណាទេ post មានន័យថាក្រោយទៀត postdoc មានន័យថា doctor ក្រោយ doctor យើងដឹងហៅមិនខ្ញុំកណាអ្នកខ្លះថាប្រែថាថ្នាក់បណ្ឌិតរដ្ឋអ្នកខ្លះថាថ្នាក់ក្រោយបណ្ឌិតនឹងណាមិនហ៊ានប្រើយ៉ាងម៉េចដោយសារតែ
សួរអ្នកជំនាញភាសាខ្មែរថាអត់តន់ឃើញយើងហៅជាផ្លូវការថាយ៉ាងម៉េចទេប៉ុន្តែកម្មវិធីសិក្សានេះជ្រាបអញ្ចេះទេកម្មវិធីនេះគឺជាកម្មវិធីមួយដែលមានកម្រិតក្រោយបណ្ឌិតខ្ពស់ជាងបណ្ឌិតនឹងឬវាជាប្រភេទកម្មវិធីសិក្សាមួយភ្ជាប់ជាមួយនឹងថ្នាក់បណ្ឌិតនឹងដែរប៉ុន្តែអ្នកដែលចូលធ្វើកម្មវិធី postdoc នឹងបានថ្នាក់ក្រោយបណ្ឌិតនឹងបានលុះត្រាតែមានសញ្ញាបត្របណ្ឌិតសិនកណាចាស់កណាគ្រូអញ្ចឹងយើងអាចគិតឲ្យខ្លីថាបើយើងមានសញ្ញាបត្របណ្ឌិតហើយបានអាចចូលទៅរៀននៅកម្មវិធី postdoc ហ្នឹងគឺថ្នាក់ក្រោយបណ្ឌិតហ្នឹងចាស់ហើយមានថ្នាក់ក្រោយបណ្ឌិតនេះសិក្សាផ្សេងអំពីថ្នាក់បណ្ឌិតគេតម្រូវឲ្យយើងធ្វើទៅតាមកម្មវិធីរបស់សាលាយ៉ាងដូចនេះតាមនីតិវិទ្យាតាមលក្ខខណ្ឌរបស់សាលាតែថ្នាក់ក្រោយ postdoc នេះយើងមករៀនជាមួយគ្រូតទល់កណាភាគច្រើនហ្នឹងមិនមែនរៀនដូចថ្នាក់បណ្ឌិតថ្នាក់អនុបណ្ឌិតថ្នាក់បញ្ញាទេគឺយើងត្រូវសរសេរសភៅនិយាយឲ្យចំចឹងយើងត្រូវសរសេរសភៅហើយយើងសាលាគេនឹងឲ្យទីប្រឹក្សាយើងមួយហើយយើងធ្វើការជាមួយទីប្រឹក្សានឹងផ្ទាល់ហើយយើងត្រូវសរសេរសភៅឲ្យសាលាគេបានកណាចាស់អានេះភាគច្រើនសាលាគេបណ្ដោយយើងគេមិនត្រូវជារដ្ឋបិទជាមួយយើងទេប៉ុន្តែយើងត្រូវធ្វើការជាមួយនឹងទីប្រឹក្សារបស់យើងនឹងឬក៏យើងហៅថាជាអ្នកដឹកនាំគេហៅថាទីប្រឹក្សាណាកិច្ចការហ្នឹងខ្ញុំកណាធ្វើការជាមួយទីប្រឹក្សាមួយទល់មួយប៉ុន្តែយើងមានសិទ្ធិអាចចូលទៅអង្គុយស្ដាប់គេណាថ្នាក់បណ្ឌិតថ្នាក់អនុបណ្ឌិតអីបើយើងចង់ចូលទៅស្ដាប់ហើយសាលាយើងត្រូវធ្វើកិច្ចការសាលាមួយចំនួនឧទាហរណ៍ដូចជាសាលាគេត្រូវការឲ្យសិស្សគេចង់ដឹងអំពីកម្មវិធីមួយដូចខ្ញុំកណាទៅសេអំពីពុទ្ធសាសនានិយាយអំពីដំណើរសន្តិភាពធម្មយាត្រាអីចឹងបើគេចង់ដឹងអំពីកិច្ចការសន្តិភាពនៅកម្ពុជាតាមរយៈពុទ្ធសាសនាហ្នឹងយើងត្រូវធ្វើបទបង្ហាញឬក៏យើងត្រូវបង្រៀនសិស្សនៅក្នុងសាលាហ្នឹងពេលណាមួយដែលសាលាគេចង់បានជួនកាលយើងអាចគេមានជួនកាលគេអាចមហាវិទ្យាល័យដទៃគេអាចនិមន្តយើងឲ្យទៅធ្វើជាវាគ្មិនណាកណាចាស់តែមិនមែនជាគ្រូបង្រៀនអចិន្ត្រៃយ៍ទេយូរម្ដងអីចឹងទៅហើយក្រុមខ្ញុំកណានេះមាន5ក្រុមមាន5នាក់មកចំនួនខ្ញុំកណានេះមាន5នាក់មកពីអាហ្វ្រិកមកពីអាហ្វ្រិកមកពីអាស៊ីមានខ្ញុំកណាមកពីរុស្ស៊ីហើយនិងមកពីអាមេរិកមកពីអារ៉ាប់មួយទៀតកណាចាស់អញ្ចឹងក្រុមពួកថ្នាក់ក្រោយបណ្ឌិតហ្នឹងគេជួបជុំគ្នារៀងរាល់2សប្តាហ៍ម្ដងពីសប្តាហ៍ម្ដងហ្នឹងគេចែករំលែកបទពិសោធន៍ហើយនឹងលទ្ធផលស្រាវជ្រាវរបស់យើងហ្នឹងទៅវិញទៅមករៀងរាល់2សប្តាហ៍ម្ដងណាគេធ្វើអញ្ចឹងរហូតអញ្ចឹងទៅប៉ុន្តែខ្ញុំកណាចប់ក្រោយគេទៅអស់ហើយឆ្លាតបើអ្នកឆ្លាតគេធ្វើបានលឿននៅខ្ញុំកណានៅរហូតដល់រយៈពេល3ឆ្នាំជាងណាកណាគ្រូកណានេះតាមការស្ដាប់ការរៀបរាប់ទៅគឺនៅខ្មែរយើងមានពាក្យមួយគេហៅថាសាស្ត្រាចារ្យខ្មែរយើងគ្រូដោយច្រើនឃើញជាទូទៅនឹងឲ្យតែគ្រូបង្រៀនខ្មែរភាគច្រើនហៅថាសាស្ត្រាចារ្យហើយសាស្ត្រាចារ្យបង្រៀនថ្នាក់នេះថ្នាក់នោះប៉ុន្តែបើនិយាយពីពាក្យបច្ចេកទេសនៅក្នុងស្រុកអាមេរិកវិញពាក្យថា professional ហ្នឹងយ៉ាងម៉េចទៅលោកគ្រូ PhD professional និង PhD ធម្មតាហ្នឹងយ៉ាងម៉េចដែរគ្រូមានដឹងនៃសេចក្តីពាក្យហ្នឹងដែរទេគ្រូតែបានសាកសួរគេទេណាលោកគ្រូកៀងណាកៀងហើយលោកគ្រូលឺទេលោកគ្រូណាលឺខ្ញុំណាលឺណាលោកគ្រូលឺសំណួរកណាទេកណាអត់លឺផងកណាសុំម្ដងទៀតណាកណាណែនៅខ្មែរយើងមានពាក្យថាបណ្ឌិតសាស្ត្រាចារ្យលោកគ្រូតែលឺលោកគ្រូហៅថាបណ្ឌិតសាស្ត្រាចារ្យហើយនឹងបណ្ឌិតធម្មតាបណ្ឌិតសាស្ត្រាចារ្យនិងបណ្ឌិតធម្មតានេះវាមានន័យផ្សេងគ្នាឬក៏ដូចគ្នាយ៉ាងម៉េចដែរគ្រូ
ហើយខ្មែរអង់គ្លេសគេមានពាក្យថា professor អីហ្នឹងណាគ្រូហើយយ៉ាងម៉េចដែរគ្រូមានយល់ពាក្យហ្នឹងទេព្រោះអានេះវាអាចតាក់ទងតាមកណាសង្កេតមើលទៅដូចជាលោកគ្រូមកសិក្សានេះជាថ្នាក់បណ្ឌិតក្រោយបណ្ឌិតនេះប្រៀបដូចជាយើងមកបំពេញមកស្រាវជ្រាវដើម្បីឲ្យคล้ายទៅជា professional ណាគ្រូថាបណ្ឌិតទៅជា professional តែម្ដងណាលោកគ្រូមានឋានៈដូចយ៉ាងម៉េចចំពោះកន្លែងហ្នឹងគ្រូការស្រាវជ្រាវរបស់ខ្ញុំកណានេះមិនតាក់ទងទៅជា professional ជា professor អីទេមិនមែនទេកណាចាស់កណាពីស្រាវជ្រាវនេះវាជាកម្មវិធីសិក្សាជាកម្មវិធីកម្រិតមួយខ្ពស់នៅក្នុងប្រព័ន្ធសិក្សាក្នុងប្រព័ន្ធអប់រំកណាហើយចំពោះពាក្យលោកចាស់លើកសួរថាតើ professor ហើយនិង doctor នឹងខុសគ្នាបណ្ឌិតសាស្ត្រាចារ្យហ្នឹងសាស្ត្រាចារ្យហ្នឹងគឺនិយាយអំពីគេមានលក្ខខណ្ឌគេកណាចាស់ដូចជាក្រោយយើងបានបណ្ឌិតហ្នឹងយើងត្រូវបង្រៀនអានឹងតាមច្បាប់នៃប្រទេសនីមួយទេកណាគ្រូដូចជានៅប្រទេសខ្លះគេថាបាន PhD បាន Doctor នឹងហើយត្រូវបង្រៀន5ឬក៏6 7ឆ្នាំទៀតបានសាលាគេផ្ដល់ភាពជាសាស្ត្រាចារ្យហ្នឹងគេហៅតំណែងជាសាស្ត្រាចារ្យហ្នឹងគេហៅថា Professor Doctor កណាគ្រូចឹងសាស្ត្រាចារ្យហ្នឹងគឺធំជា Doctor ទេប៉ុន្តែខ្មែរយើងហៅទាំងអស់ហ្នឹង Professor តើសូម្បីរៀនអាហ្នឹងហៅតាមបារាំងទេក៏គេហៅតែយើងកន្លងមកហៅដោយគ្រូបង្រៀនថ្នាក់បឋមសិក្សាហៅ professor ដែរគឺណាគ្រូក្នុងប្រព័ន្ធពួកអាគៀងមួយនេះប្រព័ន្ធអង់គ្លេសប៉ុណ្ណេះ professor ហ្នឹងគឺមានន័យថាអ្នកដែលបានទទួល PhD ហើយបណ្ឌិតហើយត្រូវធ្វើការប្រហែលឆ្នាំទៀតតាមសាលាគេកំណត់ណាកណាចាស់មិនងាយបានទេកណាចាស់កណាបានទេកណាហើយខ្ញុំកណាក៏មិនដឹងថាខ្មែរយើងហៅអីដែរកម្មវិធីហ្នឹងចឹងហៅកម្មវិធីសិក្សារបស់ខ្ញុំកណាក៏ហៅថាពាក្យក្រោយបណ្ឌិតចឹងទៅឃើញគេហៅថាបណ្ឌិតរតហ្នឹងខ្ញុំកណាសួរគេទៅដូចជាមិនតាន់ឃើញច្បាស់ជាផ្លូវការហើយក៏ឃើញមានអ្នកថាបានបណ្ឌិតរតប្រហែលអ្នកដែរខ្ញុំកណាក៏មិនដឹងថាបណ្ឌិតរតហ្នឹងក្នុងន័យយ៉ាងម៉េចខ្ញុំកណាមិនយល់ដែរណាលោកគ្រូអត់បានសួរទេកាលនៅរៀនវិទ្យាសភាឬក៏គេសង្កេតឃើញថាលោកគ្រូហ្នឹងបានសិក្សានៅសាលារៀនវិទ្យាសភាសាលាហ្នឹងជាសាលារដ្ឋណាមែនទេកណាមិនចឹងទេកណាអញ្ចឹងដល់ខ្ញុំកណាគិតចឹងទៅខ្ញុំកណាក៏ប្រែពាក្យថា postdoctoral research ឬក៏យើងហៅ postdoc ហ្នឹងប្រែថាថ្នាក់ក្រោយបណ្ឌិតទៅបើមានពាក្យល្អគួរតែហៅពាក្យហ្នឹងដែរកណាចាស់ណាគួរហៅពាក្យក្រោយបណ្ឌិតអីចឹងទេប៉ុន្តែខ្ញុំកណាรู้នឹងហៅយ៉ាងម៉េចមានព្រោះខ្ញុំណាបានទៅភាសាជាមួយអ្នកជំនាញភាសាខ្មែរដែរគាត់ថាអត់តាន់ឃើញហៅថាយ៉ាងម៉េចទេកណាចាស់ណាហើយមានអ្នកខ្លះទៀតក៏បានសួរខ្ញុំកណាដែរគាត់ថាគាត់ក៏មិនដែលដឹងថាមានថ្នាក់ណាខ្ពស់ជាង Doctor PhD ទាំងទៀតដែរមែនទេទៅចង់បញ្ជាក់កន្លែងហ្នឹងតិចដែរប្រគូណាគ្រូមុនមនុស្សភាគច្រើនមិនសូវមានរៀនទេ postdoc នេះកណាចាស់ណាពីព្រោះទី1 postdoc នេះដូចចំនួនខ្ញុំកណាអីនៅមហាវិទ្យាល័យ Harvard Divinity School ហ្នឹងមានតែ5នាក់ហ្នឹងហើយមួយឆ្នាំក្នុងមួយឆ្នាំឬក្នុងមួយវគ្គមួយឆ្នាំពីព្រោះរៀននេះទី1គេរៀនយកចំណេះដឹងទេមិនមែនរៀនយកទៅធ្វើការទេកណាចាស់ពីព្រោះបានទៅត្រឹម PhD ហ្នឹងគឺវាល្អក្រៃលែងណាស់ទៅហើយធ្វើការបានហើយ postdoc នេះគេរៀនទី1យកចំណេះដឹងទី2ទៀតគេរៀនយកកិត្តិយសណាចាស់ណាគ្រូតែអញ្ចឹងអ្នកណាគេរៀនដើម្បីជាកិត្តិយសដើម្បីជាកិត្តិយសរបស់គេនៅក្នុងវិស័យអប់រំហ្នឹងវិស័យសិក្សាហ្នឹងណាចាស់ណាគ្រូហើយមានមនុស្សតិចណាស់មិនសូវមានអ្នករៀនទេទី1ទី2ទៀតដោយគណៈទូលប្រកេនមិនអញ្ចឹងគឺដើម្បីជាកិត្តិយសនៅក្នុងវិស័យអប់រំរបស់គេទេអញ្ចឹងហើយភាគច្រើនសិតតែពួកសាស្ត្រាចារ្យមិនពួកដែលមាន PhD ហើយអ្នកខ្លះជានាយកមហាវិទ្យាល័យដែរនោះគេមករៀនគណៈម្ចាស់ចំនួនខ្ញុំគណៈហ្នឹងឃើញចាស់មិននិយាយទៅក្មេងនៅខ្ញុំគណៈទេមកគណៈអរគុណលោកគ្រូគណៈអរគុណច្រើន
នេះសេចក្តីនេះក៏ធ្វើឲ្យប្រកាសណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទដែលកំពុងតាមដានទស្សនាឃើញថាមានចំនួនដល់ទៅ360រូបដែលកំពុងតែតាមដានទស្សនាការផ្សាយបន្តផ្ទាល់នៅក្នុងកិច្ចសន្ទនារវាងខ្ញុំកណានិងគ្រូទាំងពីរព្រះអង្គនៅក្នុង page ពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកក៏សូមប្រគុណនិងអរគុណចំពោះប្រកាសណាគ្រប់ព្រះអង្គហើយជាដល់ពេលវេលាយើងចិត្តគៀកហើយព្រោះយើងបាន73នាទីហើយកណាអញ្ចឹងងាកទៅព្រះគ្រូអធិមនីដើម្បីនិមន្តចង់ដឹងពីចំនួនវត្តខ្មែរយើងណាវត្តខ្មែរពុទ្ធសាសនាខ្មែរដែលនៅលើទឹកដីសហរដ្ឋអាមេរិកយើងនេះតាមស្ថិតិជាសរុបទៅមានប្រមាណដែរនៅសហរដ្ឋអាមេរិកយើងនេះកណាតាមសំណួររបស់គុណចាស់បានសួរថាវត្តអារាមខ្មែរនៅក្នុងសហរដ្ឋអាមេរិកនឹងមានចំនួនប្រមាណហើយដូច្នេះតាមការស្រាវជ្រាវពីដើមឡើយគឺមានសហគមន៍សង្ឃខ្មែរសហរដ្ឋអាមេរិកដែលដឹកនាំដោយលោកគ្រូសៅខនក៏បានស្រាវជ្រាវវត្តអារាមមួយចំនួនដែរហើយមានលោកគ្រូប៉ាត់សុផលគឺជាអ្នកកត់ត្រានៅស្ថិតិនេះហើយដល់ក្រោយមកយើងមានពុទ្ធិកាសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកនៅលោកគ្រូប៉ាត់សុផលហ្នឹងក៏បានទទួលរ៉ាប់រងការស្រាវជ្រាវវត្តអារាមទាំងឡាយនៅក្នុងសហរដ្ឋអាមេរិកជាបន្តហើយយើងក៏បានបោះជាស្ថិតិវត្តអារាមក្នុងសហរដ្ឋអាមេរិកនៅហើយបច្ចុប្បន្នកាលនេះគឺមានវត្តតូចវត្តធំហើយវត្តនៅសហរដ្ឋអាមេរិកហ្នឹងគឺវត្តខ្លះមានប្រាវៀវត្តខ្លះអត់មានប្រាវៀគេហៅថាវត្តដែរព្រោះវត្តជាទីកន្លែងគង់នៅរបស់ព្រះសង្ឃរបស់បព្វជិតរបស់ទីកន្លែងដែលពុទ្ធបរិស័ទមកធ្វើពុញ្ញកម្មបុណ្យសុនទានរក្សាសីលជាដើមក៏ប៉ុន្តែសហរដ្ឋអាមេរិកគឺមានវត្តមានអារាមលុះត្រាតែទីកន្លែងនោះមានការសុំច្បាប់ពីរដ្ឋាភិបាលនៃរដ្ឋនីមួយៗដូចជាសុំច្បាប់បង្កើតជាសមាគមពុទ្ធិកាសមាគមឬក៏សាជីវកម្មវត្តខ្លះទៅសុំច្បាប់ថាសមាគមទ្រទ្រង់ព្រះពុទ្ធសាសនាជា incorporation ហ្នឹងគឺបានជាច្បាប់ហើយហ្នឹងហើយរហូតដល់សុំឲ្យទៅជា non profit ណា 501(c) ដូច្នេះហើយសរុបវត្តអារាមនៅក្នុងសហរដ្ឋអាមេរិកហ្នឹងមានទាំងអស់ហ្នឹង144វត្តនៅ144វត្តហ្នឹងគឺភាគច្រើនគឺមានលិខិតនៅទទួលស្គាល់ពីរដ្ឋាភិបាលជាពិសេសពី state នីមួយៗគ្រាន់តែមានវត្តចំនួនតិចតែប៉ុណ្ណោះដែលមានគេហៅថា Tyrol Incorporation រួចហើយប៉ុន្តែអត់ទាន់មាន 5103 ព្រោះកាលណាមាន 5103 ទើបមានសិទ្ធិធានាប្រសង់មកពីប្រទេសកម្ពុជាឬក៏អ្នកដែលធ្វើកិច្ចការខាងសាសនាបានដូច្នេះមានចំនួនប៉ុណ្ណេះនៅឡើយទេហើយបើប្រទេសកម្ពុជាយើងញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយគឺមានរហូតដល់លោកគ្រូបណ្ឌិតហ្នឹងថាមានប្រមាណ10ប្រមាណពាន់វត្តហ្នឹង 4000 វត្តជាងដែរ 4000 វត្តជាងមែនមានច្រើនណារាប់ពាន់វត្តណាណាដូច្នេះហើយទៅយ៉ាងម៉េចក៏ដោយពុទ្ធសាសនិកនៅក្នុងបណ្ដុលនៃវត្តអារាមនៅក្នុងសហរដ្ឋអាមេរិកនេះគឺមានតួនាទីការតបកិច្ចដើម្បីថែរក្សាកសាងវត្តអារាមហើយជាពិសេសទៀតទាំងក្រុមអាយបាវត្តអាចារ្យវត្តវិយាវចាស់ក្តីកាប់បីធ្វើម៉េចមានការសហការគ្នារក្សាគ្នាក្នុងនាមជាពុទ្ធសាសនិកហើយដើរតាមមាគ៌ាប្រធមហើយកាប់បីយកចិត្តទុកដាក់ក្នុងការសាមគ្គីគ្នាបើនិយាយទៅគឺថាវត្តអារាមគឺជាកន្លែងបំបត្តិនៅទំនាស់តែម្ដងវត្តអារាមបើយើងពាក្យថាវត្តតានិងអារាមណាកន្លែងប្រព្រឹត្តប្រតិបត្តិធម៌កន្លែងជាទីញ៉ាំងចិត្តឲ្យសប្បាយរីករាយកន្លែងដែលមិនមានទំនាស់ដូច្នេះមានន័យថាអញ្ចេះទៀតដូច្នេះកាលណាដូច្នេះយើងចូលមកដល់វត្តធ្វើម៉េចឲ្យមានភាពស្ងប់រងាប់ស្ងប់ស្ងៀមហើយការទំនាក់ទំនងគ្នារាប់អានគ្នាកុំឲ្យមានការទំនាស់ប្រេះឆាហើយដល់គ្នាហើយជាពិសេសទៀតហ្នឹងវត្តអារាមវាជាកន្លែងហៅថាសមភាពសមភាពពាក្យថាសមភាពឬក៏សមធម៌ហ្នឹងគឺបានទីកន្លែងដែលមានការប្រព្រឹត្តស្មើគ្នាមានលក្ខណៈមានមកដល់វត្តអារាមអត់មានឋានៈទេ
ដូច្នេះតើតែយើងដើម្បីឲ្យញ៉ាំពុទ្ធសាសនាវត្តអារាមឲ្យមានវិសាលភាពឲ្យមានវឌ្ឍនភាពឲ្យមានតម្លៃថ្លៃថ្នូរជាវត្តអារាមពុទ្ធសាសនាតើតែប្រសង់ក្តីឬក៏ពុទ្ធសាសនិកជាក្រហមទាំងឡាយចូលមកដល់វត្តគឺជាទីកន្លែងដែលជាសមភាពឬក៏សមធម៌មិនមែនហៅថាសមមិត្តទេណាសមហ្នឹងវាសាវលីប្រែថាស្មើគ្នាបានន័យថាមានធម៌ស្មើគ្នាបានន័យថាកាប់បីពុទ្ធបរិស័ទជាក្រហមហ្នឹងដែលមកដល់វត្តគឺតាំងចិត្តជាពុទ្ធសាសនិកខ្លាយជាបាសកបាសិកាជាទាយកទាយិកាជាអ្នករក្សាសិល5ដីសិល8ក្តីហើយមានសិទ្ធិក្នុងការប្រតិបត្តិធម៌សមាធិនិងវិបស្សនាដូចគ្នាមានសិទ្ធិមកដល់វត្តមានករណីយកិច្ចមកថ្វាយបង្គំដល់គុណប្រតនត្រ័យនមស្ការរំលឹកគុណព្រះពុទ្ធពធព្រះសង្ឃថ្វាយបង្គំដល់ព្រះសង្ឃដូចគ្នាណាមិនមានចាត់ថាមកដល់វត្តយើងតាំងខ្លួនតែអាត្មាឯងហ្នឹងឬខ្លួនឯងហ្នឹងជាសទ្ធីនៃជាកដុំពីរជាអ្នកមានឬក៏ជាអ្នកក្រដែលតាំងខ្លួនហ្នឹងជាមន្ត្រីធំមកដល់ហ្នឹងគឺថាបង្ហាញនៅអាស្មីមានណាមិនគោរពកោតក្រែងដល់ព្រះសង្ឃមិនគោរពដល់បរិទ្ធនត្រ័យប្រើអំណាចឬក៏ប្រើសម្ដីខៀវខឹងក្រៀវក្រតឬក៏ទៅដល់អ្នកដទៃទេដូច្នេះវត្តអារាមហ្នឹងគឺថាកាលណាបើយើងពុទ្ធសាសនិកតាំងពីយកទៅយកាក្រហមទាំងឡាយហ្នឹងមកដល់វត្តតាំងចិត្តថាជាវត្តដែលជាជំរកនៃការប្រព្រឹត្តប្រតិបត្តិដូចគ្នាថតដូចគ្នាហើយមានភាពការបដិបត្តិថតដូចគ្នាស្មើគ្នាអញ្ចឹងណាគឺថារមែងមានសេចក្តីសុខសេចក្តីចម្រើនយ៉ាងខ្លាំងក្រៃលែងហើយដូចជាវត្តអារាមហ្នឹងដូចជាបើពុទ្ធសាសនាយើងពាក្យដែលយើងប្រើដូចជាមិញលោកគ្រូបណ្ឌិតឬគ្រូបានលើកឡើងអំពីបណ្ឌិតអំពីសាស្ត្រាចារ្យអញ្ចឹងណាសួរលោកគ្រូបណ្ឌិតមិញបកស្រាយហើយល្អណាស់សូមក៏សរសើរដល់វិរិយភាពលោកគ្រូបានថាគឺថាកលឹះនៃការសិក្សាបានសម្រេចបានចប់ហ្នឹងគឺវិរិយភាពតែម្ដងដែលយកតាមអតិបត្តិធម៌ទាំង4យ៉ាងហ្នឹងណាវិរិយៈហ្នឹងគឺសេចក្តីព្យាយាមរមែងសម្រេចដូច្នេះប្រសង់ក្តីញាតិញោមពុទ្ធបរិស័ទក្តីដើម្បីបានសម្រេចណាមួយតើតែមានសេចក្តីព្យាយាមហើយពាក្យដែលហៅក្នុងពុទ្ធសាសនាគឺថាវាមានពាក្យថាមានពាក្យសាស្ត្រាចារ្យអញ្ចឹងដែរមានពាក្យសាស្ត្រាចារ្យដូចជាព្រះពុទ្ធជាម្ចាស់ហៅថាបរមសាស្ត្រាចារ្យឃើញណាបរមសាស្ត្រាចារ្យគឺអាចារ្យហ្នឹងបរមសាស្ត្រាចារ្យមកពីសាស្ត្រាមកពីបាលីថាសត្ថាប្រែថាគ្រូសាស្ត្រាប្រែថាគ្រូក៏បានប្រែថាក្បួនខ្នាតក៏បានអាចារ្យប្រែថាគ្រូឬក៏បុគ្គលដែលធ្វើខ្លួនបានល្អហើយដឹកនាំដទៃឲ្យបានល្អទៀតនឹងហៅថាអាចារ្យណាអាចារ្យគ្រូមួយម៉ាត់ហ្នឹងគឺប្រែថាធ្ងន់ណាករុតឥណ្ឌាគេហៅគ្រូហៅគ្រូដែរបានในฐានៈមានគុណធម៌ណាដូច្នេះក្នុងពុទ្ធសាសនាកាលណាប្រើពាក្យអីណាមួយគឺត្រូវតែមានថាធម៌នៅក្នុងនេះម្ដងដោយពាក្យថាបណ្ឌិតក្នុងភាសាបាលីណាមកពីបណ្ឌិតៈបណ្ឌិតៈហ្នឹងប្រែថាបានន័យថាបុគ្គលដែលធ្វើខ្លួនឲ្យបរិសុទ្ធហើយញ៉ាំងដទៃឲ្យបរិសុទ្ធទៀតហើយបណ្ឌិតក៏បីមានធម៌4យ៉ាងណាអត្តសុទ្ធិបរសុទ្ធិកតញ្ញូការដឹងគុណសង្ឃៈមានសេចក្តីសង្គ្រោះប្រោះប្រណីដោយទានជាដើមណាវាមានអត្តធម៌នៅក្នុងបុគ្គលដែលមានទទួលជាបណ្ឌិតបណ្ឌិតជាក្រហមក្តីបណ្ឌិតបព្វជិតក្តីបណ្ឌិតសង្ឃជាដើមក្តីហើយសូម្បីតែពាក្យថាអាចារ្យហ្នឹងគឺនៅជាប់ជាមួយនឹងស័ព្ទខាងដើមតែម្ដងជាសមាសនាមដូចជាឧទេសចារ្យលោកគ្រូណនស្រិតអញ្ចឹងធ្លាប់បង្រៀនបាលីអញ្ចឹងឧទេសចារ្យគ្រូអាចារ្យដែលបង្រៀនបាលីណាវិញ្ញាចនៈក្តីវេយ្យាករណ៍ក្តីធម្មបទក្តីប្រែវិសុទ្ធមគ្គក្តីហ្នឹងគេហៅថាឧទេសចារ្យប្រែថាអាចារ្យឬក៏គ្រូដែលបង្រៀននៅបាលីធម្មអាចារ្យនរណាដែលបង្រៀននៅធម៌វិន័យដែលបង្រៀននៅកងធម៌ក្តីណាបង្រៀននៅធម៌ដល់ពុទ្ធមហាសាសដល់ប្រសង្ឃក្តីនឹងមានពាក្យថាធម្មអាចារ្យគ្រូអាចារ្យដែលបង្រៀននៅធម៌ឧបជាយាចារ្យគឺបានដល់អាចារ្យឬក៏គ្រូដែលជាឧបជាដែលបានបំពោះដល់ភិក្ខុសាមណេរឲ្យឡើងជាភិក្ខុភាវៈហើយណែនាំដល់ភិក្ខុភាវៈទាំងឡាយនោះសាមណេរទាំងឡាយនោះស្ថិតនៅក្នុងឧបនិស្ស័យរបស់ព្រះអង្គហៅថាឧបជាយាចារ្យ
ណាឧបសម្បទាអាចារ្យគឺបានន័យថាគ្រូសូត្រណាដែលសូត្រញាត់សូត្រញាត់ទេហ្នឹងតែញាត់ទេហ្នឹងដល់ភិក្ខុដែលឡើងជាភិក្ខុបានហ្នឹងណាតើតែមានឧបសម្បទាអាចារ្យគឺអាចារ្យដែលឲ្យនៅឧបសម្បទាណាដល់សាមណេរដែលឡើងជាភិក្ខុឃើញណាវាមានពាក្យអាចារ្យមានពាក្យបណ្ឌិតនៅក្នុងហ្នឹងណារហូតដល់សាស្ត្រាចារ្យដែលយើងសពថ្ងៃហ្នឹងហៅថាសាស្ត្រាចារ្យក៏មកពីពាក្យបាលីសំស្ក្រឹតដែរណាសាស្ត្រាហ្នឹងមកពីសត្ថាហ្នឹងឯងគ្រូប្រែតែគ្រូប្រែតែក្បួនច្បាប់អីចឹងណាអាចារ្យដែលអាចារ្យជាគ្រូលើគ្រូទៀតបើញហើយដល់ព្រះបរមសាស្ត្រាចារ្យបានន័យថាព្រះអង្គជាអាចារ្យជាគ្រូដោះឆ្នើនៃមនុស្សនិងទេវតាទាំងឡាយនៅមនុស្សទាំងឡាយដូច្នេះហើយសំខាន់នៅក្នុងពុទ្ធសាសនាបុគ្គលដែលជាបណ្ឌិតក្តីជាអាចារ្យក្តីជាសាស្ត្រាចារ្យក្តីនៅជាអ្នកដឹកនាំគេក្តីគឺថាព្រះពុទ្ធដែលជាម្ចាស់ហ្នឹងឲ្យយើងធ្វើម៉េចឲ្យមានធម៌ទាំងអស់ណាសូម្បីតែនិយកធម៌ទាំង6យ៉ាងយើងដឹកនាំគេឲ្យមានធម៌ទាំង6យ៉ាងបើដឹកនាំសង្គមដឹកនាំវត្តអារាមដឹកនាំប្រទេសជាតិដឹកនាំនគរនៅឲ្យមាននិយកធម៌ផងឲ្យមានព្រហ្មវិហារធម៌ទាំង4មេត្តាករុណាមុទិតាឧបេក្ខាផងឃើញដែរដូច្នេះហើយយ៉ាងណាមិញណាផ្លូវលោកក៏យ៉ាងដែរណាតែកាលណាគឺថាផ្លូវលោកបុគ្គលដែលបានជាបណ្ឌិតបានជាសាស្ត្រាចារ្យបានជាអ្នកដឹកនាំគេកាលណាបើមានធម៌ដូចជាពុទ្ធល្អណាស់ណាបានន័យថាល្អទាំងក្នុងវត្តអារាមក៏ល្អនៅសង្គមក៏ល្អភូមិស្រុកក៏ល្អខេត្តខណ្ឌនគរអីក៏ល្អប្រទេសជាតិក៏មានភាពថាល្អប្រសើរទាំងអស់ដោយមានធម៌អបស្ទប់នៅជាមួយបុគ្គលណាខ្លួនដែលមានអត្តភាពជាអ្នកមានចំណេះចេះដឹងជ្រៅជ្រះណាដែលពុទ្ធជាម្ចាស់ព្រះអង្គទ្រង់សរសើរណាចូលរួមយោបល់តែសូមអរគុណគ្រូកណាហើយមុននឹងបញ្ចប់កម្មវិធីមានសំណួរខ្លីប្រកេនទៅព្រះគ្រូទាំងពីរព្រះអង្គមានបរិស័ទគាត់សួរសំណួរនេះមានខ្លឹមសារមានន័យល្អណាឈ្មោះសែននិតណាសែននិតហ្នឹងគាត់ចង់សួរសំណួរថាការរីកចម្រើនផ្នែកសាសនានោះតើសំដៅទៅលើអ្វីណាការរីកចម្រើនផ្នែកសាសនាសំដៅទៅលើអ្វីរីកចម្រើនគាត់មានន័យសំណួរនេះមានន័យយ៉ាងម៉េចសូមព្រះគ្រូបណ្ឌិតមុនណាសូមរតនាមុនការរីកចម្រើននៅក្នុងវិស័យសាសនាមានហេតុផលនិយាយឲ្យសួរស្ដាប់ទី1ពុទ្ធបរិស័ទនិងព្រះសង្ឃនោះត្រូវរៀនធម៌ទី2ត្រូវបដិបត្តិធម៌នោះណាហើយវត្តណាបើពុទ្ធសាសនមណ្ឌលណាសហគមន៍ពុទ្ធសាសនាមានរឿងមានន័យថាសហគមន៍នោះមិនសូវបដិបត្តិធម៌ទេក្រុមនោះមិនសូវបដិបត្តិធម៌ទេណាគ្រូអញ្ចឹងពុទ្ធជាម្ចាស់លោកផ្ដាំហើយលោកថាបើចង់ឲ្យបានសុខទី1រៀនធម៌ទី2យកធម៌នោះមកបដិបត្តិគណៈតែបដិបត្តិទៅនាំមកនៅសុខហើយធម្មោអវេរកតិធម្មចារីពុទ្ធបរិស័ទយើងចេះទាំងអស់គ្នាហើយព្រះអង្គក៏ចេះដែរប៉ុន្តែសំណួរសួរថាតើយើងរៀននៅអ្វីដែលយើងកំពុងតែនិយាយនឹងឬអត់យើងបដិបត្តិនៅអ្វីដែលយើងកំពុងតែចេះដឹងនឹងទាំងអស់គ្រប់គ្នានឹងអត់ហ្នឹងហើយនឹងនាំឲ្យសាសនារីចម្រើនហើយនឹងជាគ្រឹះជាឫសកែវដែលនាំឲ្យពុទ្ធសាសនារីចម្រើនហើយកណាម្ចាស់កណាសូមងាកទៅព្រះគ្រូអេធីមនេះណាមានធរណីការនឹងសំណួរដដែលណាមានអីបន្ថែមណាសូមចម្រើនពរញាតិញោមដែលមានការចង់ដឹងអំពីនេះគឺជាការតបកិច្ចទាំងអស់គ្នាពុទ្ធបរិស័ទទាំង4ពួកណាពុទ្ធបរិស័ទទាំង4ពួកភិក្ខុក្តីភិក្ខុនីក្តីសាមណេរក្តីឧបាសកឧបាសិកាក្តីបានន័យថាពុទ្ធបរិស័ទទាំងឡាយហ្នឹងគឺរួមចំណែកទាំងអស់គ្នាក្នុងការលើកស្ទួយពុទ្ធសាសនាមិនមែនការតបកិច្ចត្រឹមតែប្រសង់ទេពុទ្ធបរិស័ទជាក្រហមហ្នឹងក៏ត្រូវមានការតបកិច្ចដើម្បីធ្វើឲ្យពុទ្ធសាសនាបានរីកចម្រើនដែរហើយដែលព្រះគ្រូបណ្ឌិតបានលើកឡើងអញ្ចឹងគឺថាយើងមានការរៀនសូត្រមានការស្ដាប់ពធនិងការបប្រតិបត្តិនៅពធហើយជាពិសេសទៀតហ្នឹងពុទ្ធបរិស័ទជាក្រហមហ្នឹងអាត្មាភាពសូមលើកឡើងថាតើក្រហមហ្នឹងតើត្រូវមានការតបកិច្ចដើម្បីទំនុកបំរុងដល់ព្រះសង្ឃវត្តអារាមយ៉ាងម៉េចដូចញាតិញោមបានជ្រាបហើយទំនុកបំរុងសង្ឃដោយការជួយឧបត្ថម្ភវត្តឧបត្ថម្ភដល់ព្រះសង្ឃការកសាងវត្តអារាមជាដើមដោយសទ្ធាចិត្តជ្រះថ្លាដើម្បីធ្វើម៉េចលើកស្ទួយពុទ្ធសាសនា
ហើយបានន័យថាឥឡូវនេះគឺថាយើងកសាងវត្តអារាមប៉ុន្តែកុំភ្លេចវិស័យផ្នែកខាងការសិក្សារៀនសូត្រផងណាដូច្នេះសិក្សារៀនសូត្រនឹងដូចជាសាលាធម្មវិន័យក្តីសាលាបាលីក្តីឬក៏ព្រះវិន័យប្រសូតព្រះវិធម្មក្តីហ្នឹងគឺវត្តនីមួយកាប់បីធ្វើម៉េចឲ្យមានចលនាបំផុសការសិក្សារៀនសូត្រដល់ព្រះសង្ឃហើយមិនត្រឹមតែប៉ុណ្ណោះទេគឺឲ្យមានការបំផុសរៀនសូត្រដល់ពុទ្ធបរិស័ទយាយតាមាមីងបងប្អូនយុវជនទៀតប្រឡ័យតែកាលណាយើងចេះដឹងតែត្រឹមតែចាស់ប៉ុន្តែយុវជនអត់ចេះដឹងខអាក៏ធ្វើឲ្យពុទ្ធសាសនាយើងអន់ថយដែរដូច្នេះយើងវិស័យការអប់រំសិក្សារៀនសូត្រហ្នឹងធ្វើម៉េចឲ្យមានចំណេះចេះដឹងទាំងមនុស្សចាស់ទាំងមនុស្សក្មេងទៀតហើយការតបកិច្ចរបស់ក្រហមហ្នឹងគឺថានៅក្នុងសង្គលសូត្រហ្នឹងក៏បាននិយាយថាទី1គឺថាត្រូវមានការសង្គ្រោះសង្គ្រោះគឺថាបានន័យថាមានទឹកចិត្តប្រកបដោយមានកាយកម្មសង្គ្រោះដោយកាយកម្មប្រកបដោយមេត្តាធម៌គឺថាយើងត្រូវធ្វើម៉េចកាយកម្មជាមួយនឹងព្រះសង្ឃហ្នឹងក៏ឲ្យមានប្រកបដោយមេត្តាធម៌នៅជាមួយនឹងកាយការធ្វើកិច្ចការវត្តក្តីការជួយដោយកម្លាំងកាយក្តីក្នុងវត្តអារាមនេះគឺថាធ្វើដោយមានមេត្តានៅក្នុងទីនោះកុំធ្វើដោយអានឹងកាយវិការរបស់ខ្លួនមានការប្រមាថមើលងាយឬក៏ចង្អុលអីឧទាហរណ៍ណាហ្នឹងគឺថានឹងធ្វើពុទ្ធសាសនាយើងល្អប្រសើរចម្រើនដែរហើយទី2ក្រហមហ្នឹងត្រូវមានករណីសង្គ្រោះដោយវិច័យកម្មប្រកបដោយមេត្តាទៀតការនិយាយសម្ដីប្រកបដោយភាពល្អប្រសើរគោរពទៅដល់ព្រះសង្ឃទៅដល់ចាស់ប្រជាចារអីជាដើមហើយប្រកបដោយមេត្តាធម៌នៅជាមួយនឹងសម្ដីនិយាយទៀតកាលណាមនុស្សដែលមានមេត្តាធម៌គឺសេចក្តីស្រឡាញ់រាប់អានគ្នាប្រឆាចនៅការគុំគួនគ្នាហើយកម្លាំងធ្វើអីក៏ដោយសម្ដីនិយាយក្តីក៏និយាយដោយត្រឹមត្រូវល្អដែរហើយទី3ទៀតគឺថាត្រូវមានការសង្គ្រោះដល់ព្រះសង្ឃហ្នឹងគឺដោយមនោកម្មចិត្តគំនិតគិតយ៉ាងម៉េចកុំឲ្យមានការបៀតបៀនការឈ្នានីសបៀតបៀនឬក៏ស្អប់កពើមដល់លោកសង្ឃណាដល់អ្នកបួសជាដើមព្រោះអីគឺថាបើនិយាយទៅគឺថាអ្នកបួសហ្នឹងលះបង់ផ្ទះសម្បែងមកនៅវត្តហ្នឹងកម្រដែរណាយើងថាមកនៅវត្តចឹងដូច្នេះក៏បីធ្វើម៉េចមានចិត្តតាំងធ្វើម៉េចអ្នកបួសហ្នឹងគឺថាមានការគោរពមានសិលមានធម៌មានអាគ្រប់គ្រងរក្សាវត្តអារាមរក្សានៅបាវចនៈនៃព្រះពុទ្ធជាម្ចាស់ហ្នឹងហើយទី4គឺក្រហមករណីយកិច្ចរបស់ក្រហមហ្នឹងមិនត្រូវបិទទ្វារផ្ទះឡើយបិទទ្វារផ្ទះហ្នឹងបានន័យថាធ្វើម៉េចត្រូវបើកទ្វារផ្ទះបានន័យថាបើកនៅសទ្ធាចិត្តកុំឲ្យមានកំណាញ់ស្វិតស្វាញល្អកំណាញ់ស្វិតស្វាញយ៉ាងណាទៅមានការទំនុកម្រងដល់វត្តអារាមដល់ពុទ្ធសាសនាផងហើយយើងមាននៅប្រទេសកម្ពុជារបស់យើងនិយាយទៅយើងថាឥឡូវនេះយើងអត់ទាន់មានលក្ខណៈមួយដើម្បីបើកចំហឬក៏ទទួលប្រសង់ណាដូចជាការនិមន្តបណ្ឌបាតអីជាដើមហ្នឹងគឺថាប្រសង់និមន្តឈរតម្រាំតែបានទទួលជាខានវិញ្ញាតញោមហ្នឹងក៏លោកផាកដៅអីចឹងដូច្នេះយើងដល់ញាតិញោមពុទ្ធបរិស័ទណាដែលយល់អំពីកុសលចិត្តបានត្រៀមបំរុងណាទាំងនៅអាត្មាភាពក៏សូមញាតិញោមពុទ្ធបរិស័ទយើងគិតគូរដែរគិតគូរទាំងនៅក្រុងក្តីនៅតាមខេត្តក្តីនៅជនបទក្តីណាពេលដែលប្រសង់និមន្តទៅបណ្ឌបាតតាមកាលពេលវេលាវាឡើងតែលោកអង្គណាដែលខុសកាលពេលវេលាណាឬក៏មិនមែនលោកសង្ឃត្រឹមត្រូវហ្នឹងបើថាលោកសង្ឃត្រឹមត្រូវយើងដឹងយើងឮស្គាល់ត្រឹមត្រូវហ្នឹងគឺតែញាតិញោមពុទ្ធបរិស័ទហ្នឹងមេត្តាជួយឧបត្ថម្ភណាដាក់ចង្ហាន់ក្តីដាក់បាតក្តីដើម្បីប្រសង់រៀនសូត្រឆាន់ទៅត្រត្រង់ការសិក្សារៀនសូត្រដើម្បីសេចក្តីចម្រើនដល់វត្តអារាមហើយទី5ទៀតដែលពុទ្ធបរិស័ទហ្នឹងគឺថាត្រូវសង្គ្រោះលោកហ្នឹងដោយកិរិយាដូចជាឲ្យនៅអាមិសទានបច្ច័យទាំងឡាយ4ជាដើមជាសង្ឃទានជាសង្ឃទានបានន័យថាញាតិញោមពុទ្ធបរិស័ទទំនុកបំរុងដល់ព្រះសង្ឃទូទៅដល់ព្រះសង្ឃទូទៅគឺថាតែកាលណាយើងប្រះចាកសង្ឃទានយើងធ្វើទេបដិពុគលិកទានយើងរើសអង្គដែលមានឋានៈមានតំណែងអង្គដែលមានមុខមាត់អង្គដែលចេះដឹងច្រើនយើងបំពន់អង្គដែលមានថាមានតំណែងមានអីច្រើនអញ្ចឹងណាឬក៏ល្បីច្រើនអញ្ចឹងប៉ុន្តែដល់ភិក្ខុសាមណេរដែលនៅក្រមហ្នឹងគឺមិនសូវមានដូច្នេះគឺជាហេតុនាំឲ្យលោកខ្វះនៅអានឹងទឹកចិត្តការគង់នៅវត្តក្តីការសិក្សារៀនសូត្រធម៌វិន័យក្តីព្រោះតែយើងការនៅក្មេងថានៅជាសាមណេរទើបបួសហើយលោកគ្រូបណ្ឌិតដឹងបានរៀបរាប់ហើយណាការតសូត្រហ្នឹងកំសត់កម្រណា
ដូចនេះហើយពុទ្ធបរិស័ទយើងហ្នឹងកាប់បីឧបត្ថម្ភគ្រប់គ្រងដល់ព្រះសង្ឃនៅវត្តដែលអារាមហ្នឹងគម្រឹះមុខដូច្នេះឲ្យបានសិក្សារៀនសូត្របានច្រើនហ្នឹងណាញ៉ាំវត្តអារាមដើម្បីប្រសង់ដែលបានរៀនសូត្រចេះដឹងច្រើនទៅលោកមានភាពមានបញ្ញាមានទេពកោសល្យមានគំនិតដឹកនាំដល់ពុទ្ធបរិស័ទដើម្បីធ្វើនៅសេចក្តីល្អដើម្បីញ៉ាំងសង្គមឲ្យបានចម្រើនរបៀបរៀបរយយ៉ាងណារហូតដល់ប្រសង់ហ្នឹងគឺមានតួនាទីបើនិយាយទៅបើប្រសង់គឺលោកមាននាទីរហូតដល់អប់រំដល់មន្ត្រីរាជការដល់អ្នកទោសក្តីដល់អ្នកគ្រឿងញៀនក្តីកាន់តែប្រសើរទៀតកុំអោយត្រឹមតែប្រសង់ទៅសូត្រមន្តប្រោះព្រំឬក៏រលាស់ទឹកហើយត្រឡប់មកវត្តវិញគឺអត់សូវបានប្រយោជន៍ទេសំខាន់គឺធម្មទានធម្មទានហ្នឹងគឺការអោយធម៌បញ្យលធម៌ព្រានបដៅធម៌ដល់ពុទ្ធបរិស័ទទាំងឡាយហ្នឹងឲ្យបានយល់នៅវធកាលណាពុទ្ធបរិស័ទហ្នឹងគឺមានការយល់វធមានការប្រព្រឹត្តប្រតិបត្តិធម៌រួចហើយគឺថារំលែងសេចក្តីចម្រុងចម្រើនដល់ពុទ្ធសាសនាយើងហ្នឹងកាន់តែរីកចម្រើនទៅក៏ប៉ុន្តែបើពុទ្ធបរិស័ទហ្នឹងអត់ជ្រាបប្រធរអត់យល់ប្រធរអីចឹងណាជឿទៅតាមទំនៀមទម្លាប់ប្រពៃណីទៅតាមគេតាមឯងចឹងប៉ុន្តែអត់មានប្រធរយល់នៅក្នុងសន្តានចិត្តនៅក្នុងខួរក្បាលជ្រៅជ្រះទេគឺថាងាយនឹងប្រែប្រួលប្រសិទ្ធិគេហៅថាចលសទ្ធាហ្នឹងសទ្ធាដែលប្រែប្រួលងាករេហ្នឹងគឺងាយងាយគេដែលអាចប្រែប្រួលដូច្នេះខ្ញុំកាលណាសូមលើកយករឿងវត្តអារាមហើយនឹងការរីកចម្រើនណាហើយឬក៏វត្តអារាមនៅក្នុងសហរដ្ឋអាមេរិកតែប៉ុណ្ណេះទេប៉ុន្តែបន្ថែមណាបន្ថែមលោកគ្រូអរគុណលោកគ្រូឆ្នាំហើយសូមបន្ថែមប្រហែលជា10នាទីទៀតចុះព្រោះមានសំណួរមួយពិសេសមួយដែរមកពីខាងកម្ពុជាក្រោមណាសំណួរចុងក្រោយណាសូមណាគឺមិនដឹងជាប្រសង់ដឹងអីទេដាក់ឈ្មោះថាឯករាជ្យថាច់ណាឯករាជ្យថាច់ហ្នឹងគាត់សូមសួរសំណួរលោកគ្រូទាំងពីរព្រះអង្គថាតើកត្តាអ្វីនាំឲ្យយើងទទួលគោរពព្រះពុទ្ធសាសនាអាហ្នឹងមួយសំណួរទី2សួរថាតើការគោរពព្រះពុទ្ធសាសនាហ្នឹងគឺដើម្បីតែព្រះនិព្វានតែម្យ៉ាងឬយ៉ាងណាមាន2សំណួរប្រកេនលោកគ្រូបណ្ឌិតមនីកោសលមុនណាសំណួរទី1សួរថាម៉េចថាកត្តាសួរថាកត្តាអ្វីដែលនាំឲ្យយើងគោរពប្រណិប័តព្រះពុទ្ធសាសនាអានេះគឺបើយើងត្រូវការពេលច្រើនណានិយាយធ្វើតាក់ទងនឹងប្រវត្តិសាស្ត្រនៃការផ្សព្វផ្សាយពុទ្ធសាសនានៅក្នុងរាជព្រះបាទធម្មមាសោកមកមានព្រះសោណថេរនិងឧត្តរថេរមុនមកកាន់ទឹកដីសវណ្ណភូមិហ្នឹងហើយបើយើងនិយាយទៅវាច្រើនទៅទៀតច្រើនណាស់ដែលកត្តានាំឲ្យពុទ្ធសាសនានឹងមកបដិស្ថាននៅជ្រោយសវណ្ណភូមិនេះហើយពុទ្ធសាសនាមកដល់ព្រាមហ្នឹងមិនមែនគេកាន់ភ្លុកទឹកភ្លុកដីដូចនៅប្រទេសស្រីលង្កាទេដូចបាទទេវាណាមពយតិស័កទេមិនអញ្ចឹងទេគឺទៀមទាពេលវេលាយូរណាស់រាប់រយចង់កើតប៉ុនឆ្នាំតម្រាំតែប្រទេសនៅអាស៊ីអាគ្នេយ៍នេះចូលកាន់ពុទ្ធសាសនានោះមានន័យថាចំនួនច្រើនណាច្រើនអញ្ចឹងវាប្រើពេលវេលាយូរហើយកត្តាច្រើនហ្នឹងហើយខ្ញុំបណ្ណាប្រកេនបានប៉ុណ្្នឹងហើយសំណួរទី2ពុទ្ធសាសនាគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រាស់ដឹងខ្លាំងក្នុងលោកគឺដើម្បីជួយមនុស្សដែលមានជីវិតរស់នៅបង្ហាញអំពីផ្លូវអំពីមាគ៌ាបដិបត្តិសម្រាប់ញ៉ាំងជីវិតរបស់សត្វលោកនឹងរស់នៅប្រកបដោយសេចក្តីសុខខណៈខ្លួនដែលកំពុងខណៈពេលដែលខ្លួនកំពុងតែរស់នៅនិយាយឲ្យស្រួលស្ដាប់ជាងនឹងទៅទៀតថាព្រះពុទ្ធសាសនានេះគឺព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នេះគឺព្រះអង្គប្រោសប្រទានមកគឺសឹងថាប្រហែល95ទៅ97% គឺសម្រាប់មនុស្សរស់បដិបត្តិចំណាគ្រូមិនមែនសម្រាប់មនុស្សស្លាប់ទេចំណាស្លាប់នឹងមាននៅក្នុងដែរនិយាយអំពីការឧទ្ទិសកុសលអំពីការនឹករលឹកគុណអំពីអីជ្រួចអំពីផ្សព្វផ្សាយបុណ្យទៅកាន់អ្នកដទៃប៉ុន្តែធម៌ដ៏ច្រើនគឺសម្រាប់មនុស្សរស់ទេអញ្ចឹងព្រះពុទ្ធសាសនានេះមិនមែនបដិបត្តិដើម្បីតែព្រះនិព្វានតែម្យ៉ាងដោយមិនគិតអំពីជីវិតនៅក្នុងពេលបច្ចុប្បន្ននេះទេព្រះនិព្វានហ្នឹងក៏មិនមែននិយាយអំពីលោកខាងមុខដែរព្រះនិព្វានគឺនិយាយអំពីសភាវៈចិត្តដែលរួចចាកប្រះចាកហើយនៅ
លោភៈទោសៈនិងមោហៈចិត្តដ៏បរិសុទ្ធដោយព្រះសម្មាសម្ពុទ្ធជាម្ចាស់អីព្រះអរហន្តដតីអីលោកសម្រេចនៅព្រះនិព្វានតែមិនព្រះអង្គលោកគង់នៅមានបច្ចុប្បន្ននៅឡើយតាកណាតែបច្ចុប្បន្នប៉ុន្តែទឹកបតីរបស់ព្រះអង្គនឹងរួចចាកអំពីលោកធម៌រួចចាកអំពីកិលេសដូចជានៅក្នុងសិង្គិលសូត្រដែលបានព្រះអង្គប្រធានលោកបានពរនីយ៉ាងច្រើននិយាយអំពីទូនាទីរបស់មេដាបិតាចំពោះកូននិយាយអំពីទូនាទីរបស់កូនចំពោះមេដាបិតាក្នុងនោះព្រះអង្គបានសម្ដែងអំពីទូនាទីរបស់គ្រូចំពោះសិស្សទូនាទីសិស្សចំពោះគ្រូទូនាទីរបស់សាមណៈចំពោះបរិស័ទទូនាទីរបស់បរិស័ទចំពោះសាមណៈកម្មករជាមួយនឹងចវាយនីជាមួយនឹងកម្មករស្វាមីជាមួយនឹងភរិយាជាមួយនឹងស្វាមីនេះគឺជាប្រព័ន្ធសង្គមមួយរបស់ពុទ្ធសាសនា The Buddhist stratification ជាប្រព័ន្ធសង្គមមួយដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ដែងឲ្យរៀបចំសង្គមតាមបែបអញ្ចឹងក៏ប៉ុន្តែអ្នកកាន់ពុទ្ធសាសនាយើងភាគច្រើនហ្នឹងអនុវត្តបានតិចណាស់តែអញ្ចឹងទៅយើងចេះតែរស់ហេតុផលដើម្បីទៅហេតុអីបានសង្គមអាប់អោនមានដែរនៅក្នុងសង្គមលសូត្រហ្នឹងតែប្រសងហ្នឹងក៏ទេសនាច្រើនប្រសងហ្នឹងក៏បានដឹងអំពីប្រសូតនឹងអានអីបើយើងស្រាវជ្រាវមិនពិបាកទៅទៀតណាឥឡូវហ្នឹងមិនបាច់ចាំទៅវត្តផងវាយក៏ឈ្មោះថាសង្គមលសូត្រហ្នឹងមានតើមេដាបិតាធ្វើអ្វីខ្លះចំពោះកូនទូនាទីតើប្រសងមានទូនាទីអ្វីខ្លះចំពោះបរិស័ទអញ្ចឹងពុទ្ធសាសនាយើងគឺបដិបត្តិពុទ្ធសាសនានេះគឺដើម្បីរស់នៅក្នុងពេលបច្ចុប្បន្នហ្នឹងឲ្យប្រកបដោយសុខប្រកបដោយចម្រើនធ្វើឲ្យសង្គមជាតិរីកចម្រើនតួយ៉ាងជាក់ស្ដែងដូចជារាជរបស់ព្រះបាទធម្មសោកព្រះបាទធម្មសោកនេះគឺជាព្រះរាជាមួយដែលឥណ្ឌាគេចាត់ទុកជាព្រះរាជាដ៏អស្ចារ្យក្នុងប្រវត្តិសាស្ត្ររបស់គេរហូតដល់សពថ្ងៃហ្នឹងក៏គេនៅចាត់ទុកថាជាព្រះរាជាដ៏អស្ចារ្យរបស់គេដែរតួយ៉ាងដូចជានៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងព្រះបាទជ័យវរ្ម័នទី7ព្រះអង្គជាអ្នកកាន់ពុទ្ធសាសនាមុតមមណាស់ហើយវិសាលភាពនៃការគ្រប់គ្រងទឹកដីនិងការកសាងនគរនោះគឺអស្ចារ្យណាគឺអស្ចារ្យណាស់ហើយព្រះអង្គយកទ្រឹស្ដីពុទ្ធសាសនាហ្នឹងទៅប្រើណាទូនាទីរបស់ព្រះអង្គទទួលតាមរយៈពុទ្ធសាសនាធ្វើឲ្យព្រះអង្គកសាងនៅនគរដ៏ច្រើនមិនមែនពុទ្ធសាសនាតែម្យ៉ាងទេប៉ុន្តែវាជាកត្តាមួយដែលសំខាន់ចម្បងនៅក្នុងហ្នឹងវាមានការកសាងសង្គមមួយត្រូវប្រើកត្តាច្រើនណាស់ណាអញ្ចឹងឆ្លើយទៅខ្លីវិញជូនម្ចាស់សំណួរហ្នឹងថាពុទ្ធសាសនាយើងហ្នឹងមិនមែនបដិបត្តិដើម្បីទៅនិព្វានទេពាក្យកន្លែងហ្នឹងថ្មយល់ថាលោកសួរថាប្រហែលជាលោកចង់ន័យថាសម្រាប់បរលោកហើយហើយនៃពិតពុទ្ធសាសនាហ្នឹងគឺបដិបត្តិដើម្បីព្រះនិព្វានមែនព្រោះព្រះនិព្វានកន្លែងហ្នឹងគេនិយាយអំពីសភាវៈនៃចិត្តដែលរួចចាកនៅកិលេសណាព្រោះអ្នកសម្រាប់ព្រះនិព្វានមិនចាំបាច់ស្លាប់ទេសាសនាដទៃដល់ស្លាប់បានយើងទៅឋានសួគ៌បានសម្រេចនៅគោលដៅបានតែក្នុងពុទ្ធសាសនាមិនបាច់ចាំតែរងចាំដល់ថ្ងៃស្លាប់ទេបានសម្រេចនៅព្រះនិព្វាននឹងមានព្រះអរហន្តជាច្រើនមានពុទ្ធជាម្ចាស់ជាដើមអញ្ចឹងសម្រាប់យើងជាអ្នកកាន់ពុទ្ធសាសនាគួរណាស់តែយកព្រះធម៌នឹងមកបដិបត្តិឲ្យបានច្រើនជាពិសេសមានធម៌ច្រើនណាស់សម្រាប់គ្រួសារដូចជារឿងសាមញ្ញមួយទីព្រះអង្គសម្ដែងនៅក្នុងមង្គលសូត្រចង្ការសង្គ្រោះបុត្រធីតាប្រពន្ធកូននេះទាំងអស់ជាមង្គលមានន័យថាការណាយប្តីនឹងស្រឡាញ់ប្រពន្ធនឹងដោយស្មោះទៅគ្រួសារនឹងវាមានមង្គលទៅចាណាដល់យើងឆ្លោះគ្នាយើងនាំគ្នាទៅដើររੂលោកស្រោចទឹកដើររੂគ្រូទៅតែគេថាធ្វើមិនចេញបើទៅធ្វើយ៉ាងណាបើប្តីនឹងអត់ស្មោះជាមួយប្រពន្ធផងនោះហើយពីអ្នកអត់ព្រមត្រូវគ្នាណាគ្រួសារហ្នឹងអាពាហ៍ពាហ៍ហ្នឹងវាប្រឡូកប្រឡាក់ទៅដោយភាពមន្ទិលសង្ស័យបាត់ទៅហើយនេះគឺលក្ខខណ្ឌបន្តិចនៅក្នុងពុទ្ធសាសនាហ្នឹងអញ្ចឹងការបដិបត្តិហ្នឹងគឺសម្រាប់រស់នៅក្នុងជីវិតបច្ចុប្បន្ននេះមិនសម្រាប់ទៅថ្ងៃអនាគតទៅក្នុងបរិលោកទេរឿងបរិលោកនោះគឺជារឿងមួយដែលក្រោយយើងស្ដាប់ទេអាហ្នឹងតាមកម្មតាមវាសនាអញ្ចឹងទៅណាអរគុណណាអរគុណណាសូមប្រកេនទៅគ្រូអធិមនីណានិមន្តលើសំណួរដដែលនេះមានអីបន្ថែមទៀតអរគុណច្រើនដែលទុកពេលឬក៏ចិត្តដល់ម៉ោងយើងបញ្ចប់ហើយប៉ុន្តែមានពុទ្ធបរិស័ទយើងបានចូលមកទស្សនាហើយក៏មានចម្ងល់ស្ដីអំពីពុទ្ធសាសនាដែលយ៉ាងដូចម្ដេចដែលជាកត្តានាំឲ្យយើងថាមនុស្សជាតិណាអញ្ចឹងមនុស្សជាតិគោរពបូជាហ្នឹងពុទ្ធសាសនាបើនិយាយទៅថា
មនុស្សជាតិទាំងឡាយហ្នឹងកើតមកមានខណ្ឌ5ដូចគ្នាទេមានខណ្ឌ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណដូចគ្នាប៉ុន្តែយើងកំណត់សន្មត់ទៅជាជាតិសាសនេះជាតិសាសនោះរហូតដល់ការកាន់សាសនារៀងខ្លួនដោយអាស្រ័យទៅលើបុគ្គលជាអតិថិភាពក្តីជាសាសនាចារ្យក្តីឬក៏អ្នកដឹកនាំសាសនាជាដើមហ្នឹងមានការសាបព្រោះដូចជាប្រទេសកម្ពុជារបស់យើងគឺប្រវត្តិដូចជាលោកគ្រូបណ្ឌិតបាននិយាយហើយវាមានប្រវត្តិវែងឆ្ងាយណាស់កាន់សាសនាពីដើមគេហៅថាអរូបិយសាសនាហ្នឹងគឺសាសនាអត់មានរូបតាំងពីជឿដើមឈើជឿខ្មោចជឿព្រាយឬក៏អបិយជំនឿជាដើមហ្នឹងណាហើយក្រោយមកហ្នឹងក៏មានលទ្ធិព្រហ្មញ្ញសាសនាបានផ្សាយចូលមកព្រាហ្មណ៍បរិស័ទហ្នឹងខ្មែរយើងមានការគោរពសាសនាព្រាហ្មណ៍ហិណ្ឌូហ្នឹងដូចជាគោរពដល់ព្រះវិស្ណុព្រះនារាយណ៍អីជាដើមណាអាហ្នឹងគឺនឹងតាមលទ្ធិព្រហ្មញ្ញសាសនាហើយដល់ជាង 2000 ឆ្នាំមកពុទ្ធសាសនាបានចូលមកក្នុងសវណ្ណភូមិបានផ្សាយចូលមកដល់ប្រទេសកម្ពុជាយើងអាណាចក្រនៃប្រទេសកម្ពុជាឬក៏គេហៅថាប្រទេសដ៏ធំធេងនឹងក៏បានជ្រួតជ្រាបអំពីពុទ្ធសាសនាមានសនធេឧត្តរធេដែលជាសមណទូតទាំងពីរព្រះអង្គបានផ្សាយចូលមកក្នុងដែនដីសវណ្ណភូមិណាហើយក៏មានពុទ្ធសាសនាមកយើងក៏មានវត្តមានអារាមពុទ្ធបរិស័ទហ្នឹងកាលណាមានការជំនឿជឿតាមបន្តនៃពុទ្ធសាសនាទៅក៏បានបួសបានអីចឹងរហូតទៅកសាងវត្តអារាមតាមជំនឿណាមានយូរមកហើយដែលសាសនាហ្នឹងគឺយើងនិយាយទៅគឺកើតឡើងមុនដំបូងកើតឡើងទៅតាមការផ្សាយសាព្រោះតាមដូចជាពុទ្ធសាសនាអញ្ចឹងប៉ុន្តែបើសិនជាពេលនោះប្រទេសកម្ពុជាយើងអត់មានអ្នកផ្សាយពុទ្ធសាសនាទេគេផ្សាយជាអ៊ីស្លាមគេផ្សាយជាគ្រឹះគេផ្សាយជាព្រហ្មញ្ញសាសនាទៅគឺមនោគមវិជ្ជាខួរក្បាលរបស់មនុស្សនៅចំណន់ហ្នឹងគឺចាប់យកនៅសាសនាផ្សេងអំពីសាសនាពុទ្ធឥឡូវហ្នឹងក៏ប៉ុន្តែជាសំណាងមួយជាភពសំណាងមួយដែលពុទ្ធសាសនាបានចូលមកក្នុងប្រទេសកម្ពុជាដែលជាសាសនាចង្អុលបង្ហាញផ្លូវត្រូវផ្លូវត្រង់ផ្លូវរួចរំដោះអំពីសេចក្តីទុក្ខទៅរកផ្លូវនៅព្រះនិព្វានបានណាព្រះនិព្វានបានដូច្នេះជាភពសំណាងមួយដ៏ល្អដែលមនុស្សជាតិជាពិសេសខេមរជនយើងបានកាន់ពុទ្ធសាសនាហើយសូមបញ្ជាក់ថាសាសនាបើគុំនិយាយតែយើងកាន់ពុទ្ធសាសនាដែលមនុស្សដំបូងគឺកើតឡើងអំពីការភ័យការខ្លាចភ័យខ្លាចជំនឿគ្រប់បែបយ៉ាងទាំងអស់ហ្នឹងជាហេតុនាំឲ្យកើតសាសនាហើយដល់ក្រោយមកយើងមានផ្សាយពុទ្ធសាសនាចូលទៅមនុស្សទាំងឡាយហ្នឹងមានជំនឿមានភ័យមានខ្លាចមានការគោរពអញ្ចឹងណារហូតដល់ចាប់ជាប់យកធម៌អាដែលជាធម៌ដ៏ត្រឹមត្រូវហើយដល់សាសនាខ្លះគេផ្សាយទៅអាទិទេពនៅជំនឿទៅលើអាទិទេពទៅហើយដល់ពុទ្ធដែលជាម្ចាស់សាសនាពុទ្ធគឺបង្ហាញអំពីកម្មផលអំពីហេតុនិងផលផ្លូវត្រឹមត្រង់តែម្ដងអញ្ចឹងណានៅបញ្ជាក់ដោយខ្លីៗទេហើយលោកគ្រូបណ្ឌិតបានមានធាតុអលង្ការហើយរឿងថាពុទ្ធសាសនាមិនមែនសំដៅតែយើងឲ្យយើងតែព្រះនិព្វានប៉ុន្តែតែមុននឹងទៅព្រះនិព្វានយើងត្រូវធ្វើអ្វីណាព្រោះព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងហើយវាមានប្រយោជន៍បច្ចុប្បន្នក៏មានណាទិដ្ឋធម្មិកថាត្រូវធ្វើប្រយោជន៍ក្នុងបច្ចុប្បន្នឃើញណាប្រយោជន៍បច្ចុប្បន្នមិនមែននិព្វានទេណាក្នុងប្រយោជន៍បច្ចុប្បន្នគឺនៅក្នុងលោកីយធម៌ណាហើយសម្បរាយកថាប្រយោជន៍គឺប្រយោជន៍ទៅក្នុងបរលោកគឺកាលណាយើងធ្វើមានសិលមានសទ្ធាមានចក្ខបញ្ញាជាដើមហ្នឹងបានកើតទៅក្នុងសុគតិភពមានទេវតាជាដើមហើយប្រយោជន៍ទី3ហៅថាបរមត្ថៈបានប្រយោជន៍ព្រះនិព្វានដូច្នេះមុននឹងទៅព្រះនិព្វានព្រះពុទ្ធដែលជាម្ចាស់ហ្នឹងអើយកុលបុត្រកុលធីតាទាំងឡាយហ្នឹងបដិបត្តិនៅប្រយោជន៍ទី1ប្រយោជន៍បច្ចុប្បន្នប្រយោជន៍បច្ចុប្បន្នឧទ្ធានសម្បទាខំប្រឹងប្រែងអរកសម្បទារក្សាការពារចក្ខកាលយានុមុតតាការសេពគប់មុតល្អជាដើមណាសមជីវិតាហ្នឹងចិញ្ចឹមជីវិតល្អហ្នឹងគឺប្រយោជន៍បច្ចុប្បន្នហើយប្រយោជន៍បរលោកប្រយោជន៍ទៅលោកដតីដែលមានឋានសួគ៌ជាដើមគឺត្រូវធ្វើអីខ្លះ
មានសទ្ធាមានសិលមានចក្រមានបញ្ញាគឺធ្វើពីបច្ចុប្បន្ននេះទៅទេមិនមែនទៅដល់ទេវតាបានធ្វើទេណាបានជាទៅធ្វើក្នុងបច្ចុប្បន្ននេះឡើងទៅហើយដល់ព្រះនិព្វានគឺជាលំអិតជាធម៌ដ៏លំអិតមុននឹងបាននៅព្រះនិព្វានត្រូវតែមានការបដិបត្តិនៅលោកីយធម៌ហើយបានដល់លោកុត្តរធម៌ណាលោកុត្តរធម៌គឺធម៌ដែលញ៉ាំងសត្វឲ្យឆ្លងផុតអំពីលោកទាំង3ដែលមានកាមលោករូបលោកនិងអរូបលោកណាសូម្បីតែសាមណេរដែលបួសក្នុងពុទ្ធសាសនាដំបូងហ្នឹងបន្តអំពីចូលទៅកាន់ថាត្រៃសិក្ខាយពរហ្នឹងគឺមានបានអុយពោថាសពទុក្ខានិសរណៈនិព្វានសច្ចេករណថយៈដើម្បីធ្វើឲ្យចាស់ច្បាស់នៅព្រះនិព្វានណាក៏ប៉ុន្តែព្រះនិព្វានគឺជាធម៌ដ៏ល្អិតជាធម៌ដែលបុគ្គលណាការបដិបត្តិហ្នឹងគឺតទិលះហើយមិនងាយព្រោះអីយើងត្រូវឆ្លងផុតអ្វីខ្លះដែលលំដាប់នៃថ្នាក់ណាអន្តពុទ្ធជនកាលយានពុទ្ធជនរហូតដល់អរិយជនឃើញណាអន្តពុទ្ធជនហ្នឹងគឺជននៅជាពុទ្ធជនហ្នឹងប៉ុន្តែគឺងងឹតជាអវិជ្ជាដែលមិនដឹងនៅអរិយសច្ចៈមិនដឹងនៅបុណ្យបាបគុណទោសមិនដឹងនៅសេចក្តីល្អតទៅសោះណាឬក៏លោកយើងទៅជួបតែបុគ្គលហ្នឹងគឺទូនមានអត់បានទេអប់រំអត់បាននិយាយមិនក៏ដោយទេសនាមិនក៏ដោយអត់ចូលទៅជាទៅណាអន្តពុទ្ធជនហ្នឹងណាហើយកាលណែលគ្រូដាច់ហើយអូដល់នាទីគេណាលោកគ្រូលោកគ្រូកណាទេលើខាងលោកគ្រូដាច់កណាទេកណាសង្ស័យអ៊ីនធឺណិតលោកគ្រូអស់កុំព្យូទ័រលោកអត់ដោតអត់ដោតភ្លើងអីអស់ហើយកណាទេអញ្ចឹងនិមន្តបញ្ចប់កម្មវិធីទៅកណាណាអញ្ចឹងគឺសូមខន្តីអភ័យទោសផងដែរកណ្ណាគ្រប់ព្រះអង្គញាតិញោមគ្រប់រូបទាំងអស់ដោយខាងព្រះគ្រូអធិមនីប្រហែលជាកុំព្យូទ័រនឹងអស់ភ្លើងហើយអស់ភ្លើងហើយគាំងហើយដាច់ទៅតែម្ដងហើយសូមថាបញ្ចប់កម្មវិធីប៉ុណ្ណឹងចុះណាព្រោះយើងច្រើនដែរហើយឡើងជិត2ម៉ោងដែរលោកគ្រូណាអញ្ចឹងក៏សូមថ្លែងអំណរព្រគុណនិងអរគុណចំពោះព្រះគ្រូទាំងពីរព្រះអង្គដែលបានចំណាយពេលវេលាក្នុងការចូលរួមសន្ទនានៅក្នុងរាត្រីនេះប្រកបដោយភាពរលូនល្អហើយនឹងមានអត្ថន័យខ្លឹមសារធ្វើឲ្យពុទ្ធបរិស័ទទាំងព្រះសង្ឃនិងគ្រហស្ថបានយល់ជ្រាបខ្លះនៅកិច្ចការងារក្នុងពុទ្ធសាសនាក៏ដូចជាការងារនៅក្នុងការបដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃនឹងដែរអញ្ចឹងសូមអរគុណហើយ